នៅក្នុងឡានបិសាចមួយសមាជិក3នាក់នៃក្រុម Hero មានដូចជា Goran, Eric និង Lak បានប្រយុទ្ធអស់រយៈពេលជាច្រើនខែជាប់ៗគ្នាហើយទីបំផុតពួកគេអាចបង្ករបួសយ៉ាងធ្ងន់ធ្ងរដោយកាត់ដៃរបស់ស្ដេចបិសាចនិងបង្ខំឲ្យស្ដេចបិសាចដកថយមួយរយៈ Goran មានការខកចិត្តបន្តិចដែលពួកគេមិនអាចសម្លាប់ស្ដេចបិសាចនៅទីនោះបានប៉ុន្តែជាមួយនឹងរបួសបែបនេះស្ដេចបិសាចនឹងមិនចាប់ផ្ដើមការវាយប្រហារថ្មីណាមួយក្នុងពេលឆាប់ៗនេះទេដូច្នេះពួកគេជឿថាពួកគេអាចសម្រាកបានស្រួលហើយត្រឡប់ទៅផ្ទះវិញEric និង Goran រំភើបដែលទីបំផុតពួកគេបានជួបជុំគ្រួសាររបស់ពួកគេម្ដងទៀតពីព្រោះសមរភូមិនេះបានអូសបន្លាយយូរជាងការរំពឹងទុករហូតដល់ Eric ខកខានកំណើតកូនរបស់គាត់ហើយ Goran បារម្ភថាកូនស្រីរបស់គាត់ប្រហែលជាលែងចំណាំមុខគាត់ហើយប៉ុន្តែឡាំងមិនមានបញ្ហាបែបនោះទេព្រោះគាត់មិនដែលមានសូម្បីតែសង្សារកុំថាឡើយគ្រួសាររឿងតែមួយគត់ដែលឡាក់ពិតជាយកចិត្តទុកដាក់គឺការស្រាវជ្រាវរបស់គាត់ដូច្នេះគាត់និយាយថាគាត់មិនមានបំណងចង់បង្កើតគ្រួសារទេប៉ុន្តែអ្នកផ្សេងទៀតប្រាប់គាត់ថាគាត់គួរតែសាកល្បងព្រោះការមានមនុស្សរងចាំអ្នកត្រឡប់ទៅផ្ទះវិញធ្វើឲ្យការឈ្នះសមរភូមិនិងការរស់រានមានជីវិតមានតម្លៃកាន់តែខ្លាំងទោះជាណាក៏ដោយការនិយាយបែបនោះលឺប្រហែលជារឿងអាក្រក់ពីព្រោះបន្តិចក្រោយមកពួកគេទាំង3នាក់ក៏ត្រូវបានប្រឈមមុខនឹងវងបិសាចដ៏ធំមួយហើយពួកគេពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះពួកគេមិនដឹងថាមានបិសាចច្រើនយ៉ាងនេះនៅសល់ទេគ្មានផ្លូវដែលពួកគេនឹងអាចចាកចេញទាំងបែបនេះបានទេដូច្នេះទាំង Goran និង Eric ក៏ត្រៀមខ្លួនប្រយុទ្ធរហូតដល់ដង្ហើមចុងក្រោយរបស់ពួកគេប៉ុន្តែឡាំងមានអ្វីផ្សេងទៀតនៅក្នុងចិត្តគាត់ប្រហែលជាមិនចង់បានគ្រួសារទេប៉ុន្តែគាត់យល់ពីសារៈសំខាន់នៃគ្រួសាររបស់ Goran និង Eric ចំពោះពួកគេហើយឱកាសដែលពួកគេទាំងអស់គ្នាអាចរួចជីវិតពីសមរភូមិបែបនេះខណៈដែលពួកគេហត់នឿយពីសមរភូមិមុនរួចហើយគឺពិតជាមានតិចតួចណាស់ដូច្នេះគាត់ចង់ធ្វើឲ្យប្រកាសថា Goran និង Eric អាចត្រឡប់ទៅផ្ទះវិញបានទោះបីជាវាមានន័យថាគាត់ត្រូវនៅទីនេះក៏ដោយគាត់ប្រាប់ Eric និង Goran ថាពួកគេគួរតែទុកអ្វីៗនៅទីនេះឲ្យគាត់ប៉ុន្តែអ្នកទាំងពីរបដិសេធព្រោះពួកគេមិនអាចបោះបង់ចោលមិត្តរបស់ពួកគេបានឡើយទោះជាណាក៏ដោយឡាក់រំលឹកពួកគេថាស្ដេចបិសាចមិនទាន់ត្រូវបានសម្លាប់នៅឡើយហើយទោះបីជាស្ដេចបិសាចបានរងរបួសក៏ដោយតែនៅពេលដែលស្ដេចបិសាចជាសះស្បើយនោះពួកគេនឹងត្រូវការកម្លាំងរបស់ Hero ដើម្បីទប់ទល់នឹងស្ដេចបិសាចដូច្នេះពួកគេមិនអាចស្លាប់នៅទីនេះបានទេ Goran យល់ពីចំណុចរបស់ឡាក់ប៉ុន្តែទោះបីវាជាការពិតសម្រាប់ Hero ដូចជា Eric ក៏ដោយតែ Goran គ្រាន់តែជាអ្នកចម្បាំងដូច្នេះគាត់និយាយថាគាត់នឹងនៅទីនេះហើយប្រយុទ្ធបន្ទាប់មកឡាក់រំលឹក Goran ថាគាត់មានកូនស្រីម្នាក់នៅផ្ទះដើម្បីមើលថែដូច្នេះ Goran មិនគួរបារម្ភពីគាត់ទេEric និង Goran នៅតែបដិសេធមិនទៅចោលមិត្តរបស់ពួកគេហើយឡាក់ដឹងរួចហើយថានឹងមានប្រតិកម្មបែបនេះដូច្នេះគាត់ប្រើវេទមន្តរបស់គាត់ដើម្បីបង្កើតជញ្ជាំងថ្មដើម្បីបិទច្រកចូលរូងភ្នំនិងបញ្ឈប់ Eric និង Goran ពីការទម្លុះចូលពួកគេស្រែកប្រាប់ឡាក់ពីម្ខាងទៀតនៃជញ្ជាំងកុំឲ្យធ្វើអ្វីឆោតងងស្រាប់ពេលព្យាយាមបំបែកជញ្ជាំងប៉ុន្តែវាគ្មានប្រយោជន៍ទេហើយនៅម្ខាងទៀតឡាក់បានដើរចូលទៅក្នុងសមរភូមិប្រឆាំងនឹងបិសាចជាច្រើនថ្ងៃបានកន្លងផុតទៅហើយឡាក់បានរួចជីវិតរហូតមកទល់ពេលនេះប៉ុន្តែគាត់ជិតដល់ដែនកំណត់របស់គាត់ហើយកាន់តែអាក្រក់ទៅទៀតនោះគាត់ត្រូវបានមេទ័ពបិសាចម្នាក់វាយប្រហារដែលវាចាប់ផ្ដើមស្រូបយកម៉ាណារបស់ឡាក់ដោយប្រើ skill Drain Touch ការប៉ះមួយនោះបានស្រូបយកម៉ាណារបស់ឡាក់យ៉ាងច្រើនដូច្នេះគ្មានផ្លូវដែលគាត់អាចបន្តប្រយុទ្ធដោយបែបនេះបានទេជាសំណាងល្អសម្រាប់ឡាក់គាត់មាន skill សិក្សាដែលអាចឲ្យគាត់រៀនរាល់ skill ដែលត្រូវបានប្រើប្រឆាំងនឹងគាត់ដូច្នេះគាត់អាចចម្លង skill Drain Touch នោះបានហើយប្រើវាដើម្បីស្រូបយកថាមពលពីមេទ័ពបិសាចដែលធ្វើឲ្យមេទ័ពបិសាចនោះបាក់បែកទៅជាធូលីដីដោយទទួលបាន skill Drain Touchឱកាសរស់រានមានជីវិតរបស់ឡាក់មើលទៅល្អប្រសើរជាងមុនព្រោះគាត់មានវិធីដើម្បីស្ដារថាមពលឡើងវិញនៅក្នុងសមរភូមិហើយគាត់ពិតជាត្រូវការ skill នេះព្រោះគាត់ដឹងថានឹងចំណាយពេលយូរសម្រាប់គាត់ដើម្បីឆ្លងកាត់វងបិសាចដ៏ធំនោះឡាក់បន្តប្រយុទ្ធអស់រយៈពេលជាច្រើនសប្តាហ៍និងជាច្រើនខែដោយគ្មានការសម្រាកសូម្បីតែមួយដងហើយគាត់បានបាត់បង់អារម្មណ៍នៃពេលវេលារបស់គាត់រួចទៅហើយបន្ទាប់ពីនៅទីនេះអស់រយៈពេលយូរនៅពេលណាដែលគាត់អស់ថាមពលគាត់បានប្រើ skill Drain Touch លើបិសាចមួយដើម្បីស្ដារថាមពលឡើងវិញហើយនៅពេលណាដែលគាត់មានអារម្មណ៍ងុយដេកគាត់ប្រើ skill មួយហៅថា Marionette លើខ្លួនគាត់ដើម្បីបង្ខំឲ្យរាងកាយរបស់គាត់បន្តប្រយុទ្ធទោះបីជាគាត់សន្លប់ក៏ដោយតាមរបៀបនេះគាត់លែងសូវដូចជាមនុស្សទៀតហើយក្លាយជាម៉ាស៊ីនសម្លាប់ដែលគ្មានស្មារតីដែលមានគោលបំណងតែមួយគត់គឺកម្ចាត់បិសាចទាំងអស់10ឆ្នាំក្រោយមកឡាក់ចិត្តសម្រេចគោលដៅនោះហើយគាត់បានកម្ចាត់កងទ័ពបិសាចភាគច្រើនរួចហើយឥឡូវនេះនៅសល់តែស្ដេចបិសាចម្នាក់ឯងប៉ុណ្ណោះវេទមន្តភ្លើងរបស់ស្ដេចបិសាចមិនមែនជារឿងលេងសើចទេដូច្នេះឡាក់មានគម្រោងចូលទៅគៀកហើយប្រើ skill Drain Touch លើស្ដេចបិសាចដើម្បីស្ដារថាមពលឡើងវិញបន្តិចសិនប៉ុន្តែស្ដេចបិសាចបានរំពឹងពីរឿងនោះរួចហើយដូច្នេះនៅពេលដែលឡាក់ប៉ះរាងកាយរបស់គាត់ប្រើវេទមន្តដើម្បីលុបចោល skill Drain Touch របស់ឡាក់រឿងនេះធ្វើឲ្យឡាក់មិនអាចស្ដារថាមពលរបស់គាត់បាននោះទេហើយប្រសិនបើអ្វីៗបន្តបែបនេះនោះមិនយូរមិនឆាប់គាត់នឹងអស់កម្លាំងគាត់បានប៉ះទង្គិចជាមួយស្ដេចបិសាចពីរដងទៀតហើយស្ដេចបិសាចបានបំបែកដាវរបស់ឡាក់ប៉ុន្តែឡាក់និយាយថាគាត់មិនត្រូវការវាទេព្រោះគាត់ជាអ្នកវេទមន្តហើយគាត់បានប្រើ skill Hell Flame តម្រង់ទៅស្ដេចបិសាច skill នេះពិតជាអាចធ្វើឲ្យស្ដេចបិសាចស្តានដូច្នេះឡាក់បានចូលទៅចិត្តហើយប្រើ skill Hell Flame មួយទៀតនៅពីមុខរាងកាយរបស់ស្ដេចបិសាចលើកនេះស្ដេចបិសាចប្រើវេទមន្តដើម្បីការពារខ្លួនពីអណ្ដាតភ្លើង
ប៉ុន្តែនៅពេលនោះឡាក់ក៏បានប្រើ skill Trendtide ក្នុងពេលដំណើរគ្នាដែរហើយស្ដេចបិសាចមិនអាចការពារ skill ទាំងពីរក្នុងពេលតែមួយបានទេដូច្នេះគាត់ត្រូវបានជាប់គាំងនៅកន្លែងដែលឡាក់ស្រូបយកថាមពលពីស្ដេចបិសាចដើម្បីរក្សា skill Hell Flame របស់គាត់ហើយឡាក់បានត្រៀមខ្លួនរួចជាស្រេចដើម្បីនៅទីនេះរហូតដល់គាត់អាចសម្លាប់ស្ដេចបិសាចបានឡាក់បានរក្សា skill ទាំងពីរនោះអស់រយៈពេលជាច្រើនថ្ងៃរហូតដល់គាត់បានស្រូបយក mana ទាំងអស់របស់ស្ដេចបិសាចនៅពេលដែលគាត់ដឹងខ្លួនឡើងវិញហើយដឹងថាគាត់បានឈ្នះគាត់បានចាប់យកដាវរបស់ស្ដេចបិសាចហើយអបអរជ័យជំនះរបស់គាត់ដោយសារឥឡូវនេះគាត់បានសម្លាប់ស្ដេចបិសាចរួចហើយដូច្នេះគាត់អាចត្រឡប់ទៅផ្ទះវិញបានហើយប៉ុន្តែមានបញ្ហាបន្តិចបន្តួចជាមួយរឿងនេះព្រោះគាត់មិនដឹងថាឥឡូវនេះគាត់នៅណាទេគាត់សន្មតថាគាត់ប្រហែលជាជួបនឹងទីក្រុងមួយនៅទីបំផុតប្រសិនបើគាត់គ្រាន់តែដើរតាមផ្លូវនោះប៉ុន្តែគាត់បានបាត់បង់ការអ្នកផ្សងព្រេងនិងរបស់របរទាំងអស់របស់គាត់ក្នុងអំឡុងពេលប្រយុទ្ធដូច្នេះគ្មានវិធីដើម្បីបញ្ជាក់អត្តសញ្ញាណខ្លួនឯងនោះទេទីបំផុតឡាក់បានទៅដល់រាជធានីហើយគាត់គិតថាវាមើលទៅខុសគ្នាឆ្ងាយណាស់បើប្រៀបធៀបទៅនឹងលើកចុងក្រោយដែលគាត់បានឃើញវាប៉ុន្តែគាត់មិនបានយកចិត្តទុកដាក់ច្រើនទេហើយសម្រេចចិត្តចូលទៅទោះជាយ៉ាងណាក៏ដោយគាត់ភ្លេចថាគាត់កំពុងកាន់ដាវរបស់ស្ដេចបិសាចដូច្នេះនៅពេលដែលទាហានឃើញគាត់ពួកគេក៏ភ័យសន្ស្លោហើយប្រាប់គាត់ឲ្យឈប់ឡាក់ឈប់ហើយសួរពួកគេថាតើមានរឿងអ្វីហើយដោយឃើញថាឡាក់មិនមានចេតនាអាក្រក់ទាហានបានចាត់ទុកថាវាជាការធ្វេសប្រហែសបន្តិចបន្តួចហើយជួយឡាក់រុំដាវរបស់គាត់ដើម្បីកុំឲ្យគាត់បំភ័យមនុស្សនៅក្នុងទីក្រុងពួកគេថែមទាំងមានចិត្តល្អផ្ដល់សម្ភារៈបន្ថែមមួយចំនួនដែលពួកគេមាននៅនឹងដៃដល់គាត់ផងដែរហើយឡាក់មានអំណរគុណចំពោះកាយវិការដ៏ល្អរបស់ពួកគេព្រោះនៅពេលនេះគាត់មិនមានលុយទិញសម្ភារៈថ្មីឡើយបន្ទាប់មកគាត់ចាប់ផ្ដើមដើរកាត់ទីក្រុងហើយរឿងដំបូងដែលគាត់ចង់ធ្វើគឺឈៀងចូលផ្ទះរបស់កូរ៉ាន់ដើម្បីសួរសុខទុក្ខគាត់និងក្រុមគ្រួសាររបស់គាត់ប៉ុន្តែពេលឡាក់ទៅដល់ទីនោះគាត់បានឃើញវិមានដ៏ធំមួយនៅទីនោះគាត់គោះទ្វារហើយសុំជួបកូរ៉ាន់ប៉ុន្តែអ្នកបម្រើរបស់កូរ៉ាន់សួរគាត់ថាតើគាត់មានបានណាត់ទុកជាមុនដែរទេហើយឡាក់មិនមានទេដូច្នេះអ្នកបម្រើនិយាយថាឡាក់នឹងមិនអាចជួបកូរ៉ាន់នៅថ្ងៃនេះបានឡើយឡាក់ប្រាប់អ្នកបម្រើថាគាត់ប្រកាសថាកូរ៉ាន់នឹងសុខចិត្តធ្វើការលើកលែងសម្រាប់មិត្តចាស់ម្នាក់ប៉ុន្តែនៅពេលដែលអ្នកបម្រើឮឡាក់និយាយបែបនោះគាត់សន្មតថាឡាក់គ្រាន់តែជាអ្នកបោកប្រាស់ដែលព្យាយាមធ្វើត្រាប់តាមក្រេតសែនឡាក់ដូច្នេះគាត់ក៏ប្រាប់ឡាក់ឲ្យចេញពីទីនោះហើយឡាក់គ្មានជំរឿអ្វីក្រៅពីចាកចេញនោះទេពេលគាត់កំពុងដើរកាត់ទីក្រុងគាត់បានឃើញរូបសំណាកដ៏ធំមួយហើយគាត់មិនចាំថាមានរូបសំណាកនៅទីនេះទេនៅពេលចុងក្រោយដែលគាត់នៅរាជធានីដូច្នេះគាត់សួរអ្នកដើរកាត់ទីនោះម្នាក់ថាតើរូបសំណាកនេះជានរណាដំបូងបរិះនោះភ្ញាក់ផ្អើលដែលឡាក់មិនដឹងថារូបសំណាកនេះជានរណាប៉ុន្តែបន្ទាប់ពីសម្លឹងមើលគាត់បរិះនោះសន្មតថាឡាក់ជាក្មេងមកពីជនបទដែលមិនដែលដឹងអំពីរូបសំណាកនេះដូច្នេះបរិះនោះបញ្យល់ថាវាជារូបសំណាករបស់ Great Saint Luck ដែលជាបរិះអភិជនដែលបានពលីតែម្នាក់ឯងដើម្បីជួយសង្គ្រោះពិភពលោកទាំងមូលឡាក់ពិតជាងើឆ្ងល់យ៉ាងខ្លាំងព្រោះគាត់មិនដឹងថាគាត់បានក្លាយជាបុគ្គលល្បីល្បាញបែបនេះទេហើយវាក៏ជាបញ្ហាធំមួយសម្រាប់គាត់ផងដែរព្រោះបើសិនបើមនុស្សគ្រប់គ្នាជឿថាគាត់បានស្លាប់កាលពី10ឆ្នាំមុនទៅហើយនោះគាត់នឹងពិបាកក្នុងការបញ្ជាក់អត្តសញ្ញាណរបស់គាត់យ៉ាងណាមិញតើអ្នកណានឹងជឿថាគាត់អាចរួចជីវិតនិងប្រយុទ្ធអស់រយៈពេល10ឆ្នាំដោយមិនឈប់ឈរសម្រាប់ពេលនេះគាត់បានដើរទៅហ្គៀលដើម្បីមើលថាតើគាត់អាចធ្វើអ្វីបានចំពោះការចោះឈ្មោះរបស់គាត់ធ្វើជាអ្នកផ្សងព្រេងប៉ុន្តែនៅពេលដែលគាត់រៀបនឹងនិយាយជាមួយអ្នកទទួលភ្ញៀវកូរ៉ាន់ស្រាប់តែមកដល់ដើម្បីរកគាត់ទាំងទឹកភ្នែកហើយចាប់ឡាក់មុនពេលនាំគាត់ចូលទៅក្នុងបន្ទប់ឯកជនមួយកូរ៉ាន់បានឮអំពីឡាក់បង្ហាញខ្លួននៅផ្ទះរបស់គាត់ដូច្នេះគាត់បានមកមើលដោយផ្ទាល់ហើយគាត់បានស្គាល់ឡាក់ភ្លាមៗនៅពេលដែលគាត់បានឃើញឡាក់គាត់និយាយថាគាត់រីករាយណាស់ដែលបានឃើញឡាក់ត្រឡប់មកវិញហើយឡាក់ញាក់ផ្អើលដែលឃើញថាឥឡូវនេះកូរ៉ាន់មើលទៅចាស់ច្រើនប៉ុន្តែកូរ៉ាន់និយាយថាវាមានរយៈពេល10ឆ្នាំហើយដូច្នេះប្រកាសណាស់គាត់នឹងមើលទៅចាស់ជាងមុនគាត់បានឲ្យអាហារមួយចានទៅឡាក់ព្រោះឡាក់និយាយថាគាត់ឃ្លានខ្លាំងណាស់ហើយឡាក់រីករាយយ៉ាងខ្លាំងដែលអាចញ៉ាំអាហារពិតម្ដងទៀតព្រោះពេលដែលគាត់ជាប់គាំងនៅក្នុងសមរភូមិគាត់បានរក្សាជីវិតខ្លួនឯងដោយប្រើថាមពលដែលគាត់បានស្រូបយកពីបិសាចប៉ុន្តែកាពះពិតរបស់គាត់តែងតែទៅទេទោះជាណាក៏ដោយបន្ទាប់ពីឮរឿងនោះកូរ៉ាន់បានបញ្ឈប់ឡាក់មិនឲ្យញ៉ាំហើយប្រាប់ឡាក់ថាវាមិនមែនជាគំនិតល្អទេក្នុងការញ៉ាំអាហាររឹងច្រើនពេកបើសិនបើគាត់ពិតជាមិនបានញ៉ាំអស់រយៈពេល10ឆ្នាំកន្លងមកហើយកូរ៉ាន់ប្រាប់ឲ្យអ្នកបម្រើរបស់គាត់ទៅយកបបរមកឲ្យឡាក់ដើម្បីឲ្យកាពះងាយស្រួលរំលាយមួយសន្ទុះក្រោយមកបបរក៏មកដល់ប៉ុន្តែអ្នកដែលយកវាមកមិនមែនជាអ្នកបម្រើទេប៉ុន្តែជាអ៊ីរិកឡាក់រីករាយដែលបានជួបអ៊ីរិកម្ដងទៀតបន្ទាប់ពី10ឆ្នាំហើយអ៊ីរិកក៏រីករាយដូចគ្នាដែលឃើញថាឡាក់អាចរួចជីវិតបានប៉ុន្តែបន្ទាប់ពីសម្រួលអារម្មណ៍រួចគាត់មានអារម្មណ៍ថាគាត់ត្រូវការសួរថាតើឡាក់អាចប្រែច្បាប់នេះដោយរបៀបណាព្រោះមិនត្រឹមតែគាត់មិនចាស់សោះក្នុងរយៈពេល10ឆ្នាំកន្លងមកនេះទេតែអ៊ីរិកអាចស្បត់បានថាឡាក់មើលទៅក្មេងជាងពេលដែលគាត់ចាប់ផ្ដើមទៅទៀតដំបូងឡាក់មិនដឹងថាពួកគេកំពុងនិយាយពីអ្វីទេប៉ុន្តែបន្ទាប់មកគាត់សម្លឹងមើលខ្លួនឯងនៅក្នុងកញ្ចក់ហើយគាត់ដឹងថាគាត់ពិតជាមើលទៅក្មេងជាងពេលមុនមែនពេលគាត់គិតអំពីរឿងនេះគាត់ក៏នឹកឃើញថាគាត់បានស្រូបយកកម្លាំងជីវិតរបស់ស្ដេចបិសាចយ៉ាងច្រើននៅពេលដែលគាត់ប្រយុទ្ធជាមួយវាដូច្នេះរឿងនោះអាចជាអ្វីដែលធ្វើឲ្យគាត់ក្មេងជាងមុនទាំងអ៊ីរិកនិងកូរ៉ាន់ស្លាំងកាំងពេលឮថាឡាក់ពិតជាបានសម្លាប់ស្ដេចបិសាចហើយពួកគេបញ្យល់ថានគរនេះបានពង្រឹងកងទ័ពរបស់ខ្លួនដើម្បីត្រៀមខ្លួនសម្រាប់ការវិលត្រឡប់មកវិញរបស់ស្ដេចបិសាចទោះជាយ៉ាងណាក៏ដោយបើសិនបើឡាក់ពិតជាបានសម្លាប់ស្ដេចបិសាចមែននោះអ៊ីរិកនិយាយថាក្នុងនាមជាស្ដេចគាត់ជំពាក់រង្វាន់ដល់ឡាក់
Lắc nhẹ phá về quạt lư the ở ní Eric chết đạn, tụi bay chỉ quạt chạm the Eric thọp bàn giấy the, quạt chia đi vong nợ về nằm mùi cả đôi, hai chết đạn bận tọa bị Eric tập mặt vĩnh, đạn muốn cất the Eric xong năng tụi bàn nghề chết đạn xâmรับcả bản đánh đạn bị sai, để cho nên Eric cất bàn tay tăng chết đạn. Chúng tôi gọi rán còn bàn khai chỉ Guild Master hoặc Guild nẹp song preen, để cho nên là cất the bộ kê từng pi bàn chột cháy riêng luôn, bàn tay bộ kê prap quạt the quạt cò tụi bàn chột cháy đôi bộ kê đai, pi pro quạt bàn cái hào the Great Sen, nâng chỉ nè sừng cua bị phộp lục. Lạc tham tiếng từตัวបានងារជាអាចឌូកតាមការណែនាំរបស់អេរិកទៀតផងហើយលាក់ញាក់ផ្អើលពេលឮថាអេរិកបានបញ្ចុះបញ្ចូលពួកអភិជនដទៃទៀតឲ្យអនុញ្ញាតឲ្យគាត់ទទួលបានងារបែបនោះព្រោះគាត់ចង់ចាំពីរឿងដែលពួកគេរើសអើងគាត់ជាមនុស្សសាមញ្ញប៉ុន្តែនៅពេលនោះពួកគេគិតថាលាក់បានស្លាប់ទៅហើយដូច្នេះវាជាកាយវិការនិមិត្តរូបច្រើនជាងបើសិនបើដូច្នោះមែនលាក់សួរថាតើការរស់ឡើងវិញរបស់គាត់នឹងមិនបង្កបញ្ហាក្នុងចំណោមពួកអភិជនមែនទេហើយពេលអេរិកនិងកូរ៉ានគិតអំពីរឿងនេះពួកគេគិតថាវានឹងក្លាយជាបញ្ហាប៉ុន្តែលាក់ប្រាប់ពួកគេថាមិនចាំបាច់ព្រួយបារម្ភទេព្រោះគាត់មិនចង់បង្ហាញខ្លួនជាសាធារណៈឡើយដូច្នេះគាត់មិនអីទេបើសិនបើពួកគេគ្រាន់តែធ្វើពុតថាគាត់នៅតែស្លាប់មួយវិញទៀតគាត់មិនមានមិត្តឬក៏ក្រុមគ្រួសារណាម្នាក់ដែលនឹងត្រូវព្រួយបារម្ភពីគាត់ឡើយអេរិកសួរលាក់ថាតើគាត់មានអំណងធ្វើអ្វីចាប់ពីពេលនេះតទៅហើយលាក់និយាយថាគាត់ពិតជាកំពុងគិតអំពីការចាប់ផ្ដើមឡើងវិញជាអ្នកផ្សងព្រេងកូរ៉ានបានធ្វើរឿងមួយចំនួនហើយមានការហ្គៀលពិសេសមួយដែលបង្កើតឡើងសម្រាប់លាក់ដូច្នេះវានឹងលក្ខណៈ Supremage Rank S របស់គាត់ហើយបង្ហាញតែ Rank F តែប៉ុណ្ណោះជាមួយនឹងរឿងនេះលាក់បានទៅហ្គៀលដើម្បីទទួលបេសកកម្មដំបូងរបស់គាត់ទោះជាណាក៏ដោយនៅពេលដែលអ្នកទទួលភ្ញៀវឈ្មោះ Arone បានដឹងថាគាត់ចង់ទទួលយកបេសកកម្មសម្រាប់ Goblin តែម្នាក់ឯងនាងបានបដិសេធមិនអនុញ្ញាតគាត់ទេព្រោះនាងបានឃើញអ្នកផ្សងព្រេងថ្មីថ្មោងជាច្រើនអ្នកស្លាប់ព្រោះពួកគេមានទំនុកចិត្តខ្លាំងពេកលាក់មិនអាចប្រាប់នាងបានថាតាមពិតគាត់មាន Rank S នោះទេដូច្នេះគាត់ក៏ត្រូវបានបង្ខំឲ្យចូលទៅក្នុងក្រុមដែលមានអ្នកផ្សងព្រេងថ្មីថ្មោង2នាក់ឈ្មោះ Ario និង Ginny ដែលជាអ្នកវេទមន្តនិងអ្នកស៊ើបការប្រើធ្នូហើយទោះបីជាដំបូងគាត់ចង់ទៅតែម្នាក់ឯងក៏ដោយតែគាត់សម្រេចចិត្តថាគាត់អាចជួយបណ្ដុះបណ្ដាលអ្នកផ្សងព្រេងថ្មីថ្មោងបានខណៈពេលដែលគាត់ធ្វើបេសកកម្មគាត់បានស្គាល់ពួកគេទាំងពីរនាក់នៅពេលដែលពួកគេចេញដំណើរហើយគាត់បានដឹងថា Ginny ពិតជាពូកែស៊ើបការដូច្នេះវាមិនចំណាយពេលយូរសម្រាប់ពួកគេទេដើម្បីស្វែងរកសម្បុក Goblinពួកគេបានចូលទៅក្នុងរូងភ្នំហើយចាប់ផ្ដើមកម្ចាត់ Goblin ដែលពួកគេបានជួបប៉ុន្តែនៅទីនេះមាន Goblin ច្រើនជាងការរំពឹងទុករបស់ Ginny ហើយភ្លាមៗនោះពួកគេក៏បានឮសំឡេងស្រែករបស់ Hobgoblin ចេញមកពីទីជ្រៅនៅក្នុងរូងភ្នំលាក់មានអារម្មណ៍ថាមានអ្វីមួយដែលមានថាមពលខ្លាំងនៅខាងក្នុងនោះប៉ុន្តែមុនពេលគាត់អាចធ្វើអ្វីបានក៏បានឮសំឡេងរបស់នារីប្រើដាវវ័យក្មេងម្នាក់ស្ទុះទៅរក Hobgoblin ហើយវាហាក់ដូចជានាងក៏មកបំផ្លាញសម្បុក Goblin ដែរអ្នកផ្សេងទៀតមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះភាពរឹងមាំរបស់ក្មេងស្រីនោះប៉ុន្តែលាក់អាចមើលឃើញថាវានឹងមានគ្រោះថ្នាក់ប្រសិនបើពួកគេនៅទីនេះដូច្នេះគាត់ប្រាប់ពួកគេឲ្យចេញពីទីនេះពួកគេដឹងយ៉ាងច្បាស់ថាពួកគេមិនមានឱកាសប្រឆាំងនឹងសត្វចម្លែកនោះទេដូច្នេះពួកគេយកព្រមចាកចេញដោយមិនប្រកែកតែតាមនេះលាក់បានចេញទៅខាងក្រៅហើយស្រែកសួរក្មេងស្រីនោះថាតើនាងត្រូវការជំនួយដែរទេប៉ុន្តែនាងប្រាប់គាត់ថានាងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការចាត់ការសត្វចម្លែកនេះដោយខ្លួនឯងដូច្នេះនាងមិនត្រូវការជំនួយពីគាត់ទេដោយសារតែនាងចង់ដោះស្រាយរឿងនេះដោយខ្លួនឯងលាក់សម្រាប់ចិត្តនៅឆ្ងាយពីការប្រយុទ្ធសិនប៉ុន្តែនៅពេលដែលការប្រយុទ្ធនៅតែបន្តសៀមិនទាន់មានការរីកចម្រើនគួរឲ្យកត់សម្គាល់នៅឡើយទេហើយលាក់សួរនាងម្ដងទៀតថាតើនាងប្រកាសឬអត់ថានាងមិនចង់បានជំនួយពីគាត់សៀទទូចថានាងមានសមត្ថភាពគ្រប់គ្រាន់ដើម្បីឈ្នះការប្រយុទ្ធនេះប៉ុន្តែតាមការមើលឃើញរបស់លាក់វាមិនចឹងទេព្រោះគាត់អាចមើលឃើញថាដាវរបស់នាងនឹងមិនអាចប្រើការបានយូរទៀតឡើយមើលសន្ទុះបន្ទាប់ពីគាត់និយាយបែបនេះដាវរបស់សៀបានបែកខ្ទេចខ្ទីជាអំណែកហើយដោយសារឥឡូវនេះនាងកំពុងស្ថិតនៅក្នុងគ្រោះថ្នាក់លាក់ក៏សម្រេចចិត្តចូលអន្តរាគមន៍ហើយសម្រាប់សត្វចម្លែកនោះភ្លាមដោយកាត់វាជា4ចំណែកក្មេងស្រីនោះបញ្ញាក់ប៉ាវយ៉ាងខ្លាំងចំពោះកម្លាំងរបស់លាក់ហើយនាងដឹងថានាងបានឆ្លើយដាក់គាត់មុននេះដូច្នេះនាងក៏ចាប់ដើមរៀបរឹកហើយណែនាំខ្លួនឯងជាកូនស្រីរបស់ Dantan ដែលជាមេកុលសម្ព័ន្ធ Biskin ភាគខាងកើតបន្ទាប់មកនាងអរគុណលាក់ដែលបានជួយសង្គ្រោះជីវិតរបស់នាងហើយសួរគាត់ថាតើគាត់ជានរណាហើយលាក់និយាយដោយមោទនភាពថាគាត់គ្រាន់តែជាអ្នកផ្សងព្រេង Rank F តែប៉ុណ្ណោះសៀហៅលាក់ជាមនុស្សកុហកភ្លាមព្រោះគ្មានផ្លូវដែលគាត់អាចជាអ្នកផ្សងព្រេង Rank F បាននោះទេខណៈដែលគាត់ខ្លាំងបែបនេះប៉ុន្តែបន្ទាប់មកគាត់បានយកការហ្គៀលរបស់គាត់ចេញមកដើម្បីបញ្ជាក់ថាគាត់ពិតជាមាន Rank F ពិតមែននាងសួរថាតើរឿងនេះអាចទៅរួចដោយរបៀបណាព្រោះគាត់មានថាមពលខ្លាំងពេកមិនសមជាអ្នកផ្សងព្រេង Rank F ទេប៉ុន្តែលាក់និយាយថានោះជារឿងវែងឆ្ងាយបន្តិចបន្ទាប់មកគាត់សួរសៀថាតើនាងមាន rank អ្វីហើយនាងប្រាប់គាត់ថានាងមាន rank B ប៉ុន្តែបន្ទាប់ពីដឹងថាលាក់ខ្លាំងមិនគួរជឿនាងក៏មានអារម្មណ៍ខ្មាស់បន្តិចចំពោះខ្លួនឯងដែលបានប្រាប់គាត់ឲ្យនៅឆ្ងាយពីការប្រយុទ្ធមុននេះលាក់ប្រាប់នាងថានាងមិនចាំបាច់ព្រួយបារម្ភពីរឿងនោះទេព្រោះគាត់ដឹងថានាងនិយាយបែបនោះដោយសារតែនាងគិតថាគាត់ជាអ្នកផ្សងព្រេងថ្មីថ្មោងហើយមិនចង់ឲ្យគាត់រងរបួសហើយដល់ផ្អែកលើអ្វីដែលនាងដឹងនៅពេលនោះវាជាការសម្រេចចិត្តត្រឹមត្រូវសម្រាប់នាងក្រៅពីនេះលាក់សួរនាងថាតើនាងអាចប្រាប់គាត់អំពីសត្វចម្លែកដែលលាក់ខ្លួនជ្រៅនៅក្នុងរូងភ្នំនោះបានដែរទេហើយសៀស្រឡាំងកាំងបន្តិចបន្ទាប់ពីឮគាត់សួរបែបនោះ
លាក់បានលឺនាងហៅ Hobgoblin នោះថាជាអ្នកអំរើមុននេះហើយវាមានន័យថាមានអ្វីមួយដែលមានថាមពលជាងវានៅទីនោះដូច្នេះគាត់ក៏ចង់កម្ចាត់វាចោលបេសកកម្មរបស់គាត់ប្រហែលជាគ្រាន់តែសម្រាប់ Goblin តែប៉ុណ្ណោះប៉ុន្តែប្រសិនបើមានអ្វីមួយនៅទីនោះដែលអាចបង្កការគំរាមកំហែងដល់អ្នកភូមិនៅក្បែរនេះដូច្នេះគាត់ចង់កម្ចាត់វាចោលសៀប្រាប់លាក់ថាការកម្ចាត់សត្វចម្លែកនោះមិនមែនជារឿងងាយស្រួលនោះទេព្រោះអ្វីដែលពួកគេត្រូវប្រឈមមុខគឺ Vampire Lord លាក់គិតអំពីអ្វីដែលគាត់ដឹងអំពី Vampire Lord ហើយជាមួយនឹងភាពរហ័សរហួននិងសមត្ថភាពក្នុងការប្រែកាយដ៏ខ្ពស់របស់វាគាត់អាចដឹងបានថាវាពិតជាគូប្រជែងមិនធម្មតាមួយប៉ុន្តែបើសិនបើសៀដឹងថាមាន Vampire Lord នៅទីនេះរហូតមកនោះលាក់សួរថាហេតុអ្វីបានជានាងព្យាយាមប្រយុទ្ធនឹងវាតាំងពីដំបូងពីព្រោះ Vampire Lord ពិតជាខ្លាំងពេកសម្រាប់នាងក្នុងការយកឈ្នះដោយពិចារណាថានាងមានការលំបាកយ៉ាងខ្លាំងប្រឆាំងនឹង Hobgoblin មុននេះសៀដឹងយ៉ាងច្បាស់ពីភាពមិនស្មើគ្នានៃការប្រយុទ្ធប៉ុន្តែនាងនៅតែទទួលចង់ប្រយុទ្ធនឹងវាដោយមិនគិតពីអ្វីទាំងអស់ព្រោះនេះជាអ្វីដែលនាងមិនអាចថយក្រោយបានលាក់មិនចាប់អារម្មណ៍ក្នុងការស្ដាប់រឿងរ៉ាវដ៏វែងឆ្ងាយនោះទេដូច្នេះគាត់សម្រេចចិត្តទុកវាចោលហើយមិនសួរសំណួរបន្តណាមួយឡើយប៉ុន្តែសៀនៅតែសម្រេចចិត្តប្រាប់គាត់អំពីរឿងរ៉ាវរបស់នាងនាងបញ្យល់ថាគ្រួសាររបស់នាងមកពីតកូលអ្នកប្រមាញ់ Vampire ហើយកាលពីពេលមុនពួកគេបានប្រមាញ់ក្រុម Vampire មួយហើយពួកគេស្ទើរតែឈ្នះសមរភូមិនោះរហូតដល់នៅសល់តែ Vampire តែម្នាក់គត់ប៉ុន្តែដោយសារតែមេកុលសម្ព័ន្ធបានរងរបួសពួកគេត្រូវបង្ខំចិត្តដកថយដោយទុកឲ្យ Vampire ចុងក្រោយនោះរត់គេចខ្លួនហើយ Vampire ចុងក្រោយនោះគឺជា Vampire Lord ដែលលាក់ខ្លួននៅក្នុងរូងភ្នំនេះនាងចង់ស្ដារកិត្តិយសគ្រួសាររបស់នាងឡើងវិញដោយកម្ចាត់ Vampire Lord នោះចោលជារៀងរហូតបើសិនបើដូច្នោះមែននោះលាក់សួរថាតើមានអ្វីកើតឡើងបើសិនបើគាត់ជាអ្នកខាងក្រៅហើយជួយនាងកម្ចាត់ Vampire Lord ព្រោះគាត់បានគិតថាបិសាចបែបនោះនឹងរារាំងនាងពីការស្ដារកិត្តិយសកុលសម្ព័ន្ធរបស់នាងដោយដែលនាងចង់បានប៉ុន្តែសៀប្រាប់គាត់ថាវាមិនជាបញ្ហាទេថាតើអ្នកណាសម្លាប់ Vampire Lord ដរាបណាវាបានងាប់ដូច្នេះនាងត្រូវបានអនុញ្ញាតឲ្យទទួលយកជំនួយក្នុងករណីនេះលាក់បានបកគលដាវរបស់គាត់ឲ្យនាងហើយប្រាប់នាងឲ្យប្រើវាព្រោះនាងមិនអាចប្រយុទ្ធដោយគ្មានអាវុធបានទេហើយនៅពេលដែលនាងសួរថាតើគាត់នឹងប្រើអ្វីបើសិនបើគាត់ឲ្យដាវរបស់គាត់មកនាងលាក់ប្រាប់នាងថាមិនចាំបាច់បារម្ភពីគាត់ទេព្រោះគាត់នៅតែខ្លាំងទោះបីប្រើដៃទៅទេក៏ដោយដំបូងសៀសន្មតថាលាក់ប្រហែលជាកំពុងអួតអំពីការអាចប្រយុទ្ធដោយដៃទៅទេបានហើយគាត់គ្រាន់តែចង់រកលេសដើម្បីធ្វើឲ្យនាងប្រឈមមុខនឹង Vampire Lord ដើម្បីកិត្តិយសរបស់នាងប៉ុន្តែតាមពិតលាក់ពិតជាខ្លាំងដោយប្រើតែដៃទៅទេពីព្រោះគាត់អាចសម្លាប់ Goblin មួយចំនួនដែលពួកគេជួបប្រទះដោយប្រើតែមួយកណ្ដាប់ដៃនិងទាត់មួយជើងសៀមិនចង់ជឿថាលាក់ខ្លាំងចឹងទេហើយលាក់ចង់ចាំពីអារម្មណ៍របស់គាត់កាលពីគាត់នៅប្រយុទ្ធជាមួយនឹងអ្នកផ្សេងទៀតពួកគេទាំងពីរនាក់ខ្លាំងជាងគាត់ដូច្នេះគាត់មិនអាចធ្វើអ្វីបានច្រើនទេក្រៅពីការប្រើវេទមន្តនៅពីខាងក្រោយទោះជាណាក៏ដោយបន្ទាប់ពីប្រឈមមុខនឹងកងទ័ពរបស់ស្ដេចបិសាចអស់រយៈពេល10ឆ្នាំគាត់ត្រូវបានបង្ខំឲ្យស្ទាត់ជំនាញក្បាច់គុនប្រសិនបើគាត់ចង់រួចជីវិតដូច្នេះឥឡូវនេះវាជារឿងធម្មតាសម្រាប់គាត់នៅទីបំផុតពួកគេបានទៅដល់បន្ទប់របស់ Vampire Lord ហើយ Vampire Lord បានចំអកឲ្យពួកគេនៅពេលដែលពួកគេចូលទៅព្រោះវាស្គាល់សៀហើយប្រាប់នាងថានាងកំពុងតែមានអំណួតខ្ពស់ពេកហើយប្រសិនបើនាងគិតថានាងអាចកម្ចាត់វាដោយបែបនេះបានវាត្រូវការអ្វីគ្រប់យ៉ាងដែលឪពុករបស់នាងមានដើម្បីធ្វើឲ្យ Vampire Lord រលាត់ស្បែកបន្តិចដូច្នេះគ្មានផ្លូវដែលសៀនឹងអាចធ្វើអ្វីវាបាននោះទេទោះជាណាក៏ដោយវាចង់អរគុណដែលនាងបានជួយវាក្នុងការនាំមនុស្សមកទីនេះវេទមន្តសណ្ដំរបស់ Vampire មិនមានប្រសិទ្ធភាពលើពី Skin ទេប៉ុន្តែវាមានប្រសិទ្ធភាពខ្លាំងលើមនុស្សដូច្នេះវាក៏ព្យាយាមដាក់វេទមន្តលើលាក់ភ្លាមៗនៅពេលដែល Vampire Lord ធ្វើបែបនោះភ្នែករបស់លាក់ស្រាប់តែស្វាងភ្លាមៗហើយ Vampire Lord សន្មតថាលាក់ប្រហែលជាបានធ្លាក់ក្រោមការគ្រប់គ្រងរបស់វាហើយបញ្ជាឲ្យលាក់ដើរទៅមុខលាក់ចាប់ផ្ដើមដើរទៅរក Vampire Lord ហើយខណៈដែលលាក់កំពុងធ្វើដូច្នោះ Vampire Lord សួរសៀថាតើនាងចង់ស្លាប់ក្រោមដៃរបស់វាឬក៏ក្រោមដៃរបស់មិត្តរបស់នាងប៉ុន្តែនៅពេលដែល Vampire Lord កំពុងនិយាយបែបនេះលាក់ស្រាប់តែយាកណ្ដាប់ដៃទៅក្រោយហើយដាល់ Vampire Lord ចំកណ្ដាលមុខលាក់គ្រាន់តែធ្វើពុតជាស្ថិតក្រោមវេទមន្តដើម្បីឲ្យគាត់អាចចូលទៅចិត្តនិងវាយប្រហារបានហើយ Vampire Lord មិនយល់ថាលាក់អាចទប់ទល់នឹងវេទមន្តនោះបានដោយរបៀបណាទេប៉ុន្តែលាក់និយាយថាគាត់តែងតែមានភាពធន់ខ្ពស់នឹងវេទមន្ត debuff ដូច្នេះគាត់មិនភ្ញាក់ផ្អើលទេដែលវេទមន្តនោះមិនដំណើរការលើគាត់Vampire Lord ភ្ញាក់ផ្អើលម្ដងទៀតព្រោះវាមិនចង់ជឿថាភាពធន់ធម្មជាតិរបស់លាក់គឺគ្រប់គ្រាន់ដើម្បីយកឈ្នះលើវេទមន្តសណ្ដំរបស់ Vampire Lord នោះទេប៉ុន្តែចំពោះរឿងនោះលាក់មិនគិតថាវាសមនឹងហៅខ្លួនឯង Vampire Lord នោះទេព្រោះគ្មានអ្វីដែលវាបានបង្ហាញរហូតមកទល់ពេលនេះមើលទៅគួរឲ្យចាប់អារម្មណ៍ឡើយលាក់គ្រាន់តែនិយាយដោយស្មោះត្រង់អំពីគំនិតរបស់គាត់នៅទីនេះប៉ុន្តែ Vampire មានការខឹងសម្បារយ៉ាងខ្លាំងចំពោះរឿងនេះហើយស្ទុះទៅវាយផាលាក់ដូច្នេះលាក់ក៏ទាត់វាទៅបុកជញ្ជាំងរឿងនេះធ្វើឲ្យ Vampire កាន់តែខឹងជាងពេលមុនទៅទៀតដូច្នេះវាក៏ព្យាយាមប្រើវេទមន្តដើម្បីស្រូបយកកម្លាំងជីវិតរបស់លាក់ប៉ុន្តែលាក់បានឃើញវាទាន់ពេលហើយលោតឡើងទៅលើអាកាសដើម្បីគេចពីវេទមន្តនោះមុនពេលប្រើវេទមន្តបង្កើនល្បឿនដើម្បីស្ទុះទៅពីមុខ Vampire ហើយដោយសារឥឡូវនេះគាត់ស្ថិតនៅក្នុងចម្ងាយវាយប្រហារគាត់បានប្រើ skill Train Touch លើ Vampire ដើម្បីធ្វើឲ្យវាចុះខ្សោយយ៉ាងខ្លាំងដោយបន្សល់ទុកវាត្រឹមតែសម្បកខ្លួនក្រៀមស្បិតដែលស្ទើរតែមិនអាចនិយាយបានVampire មិនចង់ជឿថាវាពិតជាបានចាញ់មនុស្សនោះទេហើយវាព្យាយាមរត់គេចខ្លួនដោយប្រែទៅជាវងប្រជៀវប៉ុន្តែសៀមិនប្រោឲ្យវារត់រួចជាលើកទី2បានទេដូច្នេះនាងក៏ស្ទុះទៅមុខហើយកាត់ Vampire ដាច់ជាពីរ
ដោយសារលក្ខណៈសម្បត្តិពិសេសនៃដាវរបស់ស្ដេចបិសាច Vampire មិនអាចព្យាបាលឡើងវិញដោយធម្មតាបានទេដូច្នេះវាក៏បានបែកខ្ទេចខ្ទីទៅជាធូលីដីនៅលើដីបន្ទាប់ពី Vampire ងាប់សៀអរគុណឡាក់ដែលបានអនុញ្ញាតឲ្យនាងប្រើដាវរបស់គាត់ហើយបកគលវាទៅឲ្យគាត់វិញប៉ុន្តែនាងនិយាយថានាងមានអារម្មណ៍ពីថាអំពើចម្លែកមួយចេញពីវាហើយនាងសួរឡាក់ថាតើគាត់ដឹងថាវាជាអ្វីដែរទេប៉ុន្តែឡាក់ធ្វើពុតជាមិនដឹងហើយប្រាប់នាងថានាងប្រហែលជាស្មើស្មៃហើយព្រោះគាត់មិនចង់បង្ហាញថាដាវនេះតាមពិតជារបស់ស្ដេចបិសាចឡើយបន្ទាប់មកសៀបានដើរទៅរកកំណរផេះរបស់ Vampire ហើយចាប់ផ្ដើមជីកកកាយវាដូច្នេះឡាក់សួរនាងថាតើនាងកំពុងធ្វើអ្វីហើយនាងបញ្យល់ថានាងកំពុងស្វែងរកមេដាយបណ្ដាសាដែល Vampire ទម្លាក់ឡាក់មិនដឹងថាមេដាយបណ្ដាសានោះជាអ្វីទេព្រោះរបស់ទាំងនេះមិនមាននោះទេប្រហែលជា10ឆ្នាំមុនដូច្នេះសៀបញ្យល់គាត់ថា Vampire Lord ជាច្រើនមានមេដាយបែបនេះនៅក្នុងខ្លួនរបស់ពួកវាហើយនៅពេលណាដែលពួកវាបឺតឈាមឬក៏សម្លាប់នរណាម្នាក់មេដាយនោះនឹងស្រូបយកថាមពលបណ្ដាសាមួយចំនួននៅពេលនោះក្បាលរបស់ Vampire ដែលមិនទាន់រលួយទៅជាធូលីនៅឡើយបានចាប់ផ្ដើមសើចហើយប្រាប់អ្នកទាំងពីរថាទោះបីជាពួកគេអាចសម្លាប់វាបានក៏ដោយក៏ពួកគេនឹងមិនអាចរស់ដោយសន្តិភាពបានទេព្រោះថាមពលរបស់មេដាយនោះនឹងបើកច្រកទ្វារអាណាចក្រឆាប់ៗនេះហើយនៅពេលដែលច្រកទ្វារបើកបិសាចរាប់មិនអស់នឹងចេញមកលុកលុយពិភពលោកនេះខណៈដែលស្ដេចបិសាចរបស់ពួកគេនឹងត្រឡប់មកវិញឡាក់រំលឹកឡើងវិញពីភាពស្មុគស្មាញនៃច្រកទ្វារអាណាចក្រពីព្រោះកាលពី10ឆ្នាំមុននៅពេលដែលស្ដេចបិសាចឈ្លានពានជាលើកដំបូងគាត់និងអ្នកផ្សេងទៀតបានប្រយុទ្ធតវិញរហូតដល់ស្ដេចបិសាចដកថយចូលទៅក្នុងច្រកទ្វារអាណាចក្រហើយពួកគេទាំង3នាក់អាចដេញតាមបិសាចទៅខាងក្នុងមុនពេលច្រកទ្វារអាចបិទបានវាអាចទៅរួចក្នុងការចាកចេញពីអាណាចក្របិសាចនៅពេលណាក៏បានជាមួយនឹងរបៀបដែលច្រកទ្វារដំណើរការប៉ុន្តែមនុស្សជាតិមិនដែលរកឃើញពីវិធីបើកច្រកទ្វារពីអាណាចក្រមនុស្សទេដែលជាមូលហេតុដែលអ្នកផ្សេងទៀតមិនអាចត្រឡប់ទៅវិញដើម្បីជួយឡាក់អស់រយៈពេលច្រើនឆ្នាំគំនិតនៃការបើកច្រកទ្វារមួយផ្សេងទៀតគឺមិនល្អសម្រាប់ឡាក់ទេដូច្នេះគាត់បានកាត់មេដាយនោះជាពីរដោយប្រើដាវរបស់ស្ដេចបិសាចហើយដាវក៏ចាប់ផ្ដើមស្រូបយកថាមពលបណ្ដាសាដែលមានន័យថាគ្មានច្រកទ្វារណាមួយនឹងបើកក្នុងពេលឆាប់ៗនេះឡើយ Vampire មិនចង់ជឿអ្វីដែលវាទៅបានឃើញនោះទេប៉ុន្តែឡាក់ប្រាប់វាថាទោះបីជាច្រកទ្វារអាណាចក្រមួយផ្សេងទៀតបើកក៏ដោយក៏គ្មានបិសាចណានឹងចេញមកដែរព្រោះគាត់បានសម្លាប់ពួកវាទាំងអស់រួចហើយVampire ភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលឮឡាក់និយាយបែបនេះប៉ុន្តែដោយសារឥឡូវនេះវាយកចិត្តទុកដាក់ខ្លាំងវាក៏ដឹងថាដាវដែលឡាក់កំពុងប្រើគឺជាដាវរបស់ស្ដេចបិសាចហើយនោះជាពេលដែលវាដឹងថាឡាក់ច្បាស់ជា Great Sen ប៉ុន្តែឡាក់មិនចង់ឲ្យសៀដឹងអំពីរឿងនោះទេដូច្នេះគាត់ក៏សម្លាប់ Vampire នោះចោលមុនពេលវាអាចនិយាយអ្វីទៀតបន្ទាប់មកឡាក់ព្យាយាមផ្លាស់ប្ដូរវិធានបទដោយសុំទោសសៀសម្រាប់ការកាត់មេដាយនោះជាពីរហើយនាងប្រាប់គាត់ថាវាមិនមែនជាបញ្ហាទេប៉ុន្តែសំខាន់ជាងនេះទៅទៀតនាងទៅបានឮ Vampire នោះហៅឡាក់ថា Great Sen ហើយនៅពេលដែលនាងគិតអំពីរឿងនេះវាបញ្យល់ពីមូលហេតុដែលឡាក់ខ្លាំងបែបនេះនាងសួរគាត់ថាតើគាត់ពិតជា Great Sen មែនឬអត់ហើយដំបូងឡាក់ព្យាយាមបដិសេធប៉ុន្តែនៅទីបំផុតគាត់ត្រូវបានបង្ខំឲ្យទទួលស្គាល់អត្តសញ្ញាណពិតរបស់គាត់នៅតែសុំឲ្យនាងលាក់វាជាការសម្ងាត់សម្រាប់គាត់ព្រោះគាត់មិនចង់ឲ្យពិភពលោកដឹងថាគាត់នៅរស់ទេហើយសៀស្បត់ថាគ្មាននរណាម្នាក់នឹងដឹងអំពីរឿងនេះពីនាងឡើយបន្ទាប់ពីនោះពួកគេបានត្រឡប់ទៅហ្គីលវិញដើម្បីផ្ដល់របាយការណ៍អំពីអ្វីដែលបានកើតឡើងនៅក្នុងបេសកកម្មរបស់ពួកគេនៅថ្ងៃនេះហើយអ្នកទទួលភ្ញៀវញាក់ផ្អើលយ៉ាងខ្លាំងដែលពួកគេទទួលបានថ្មវេទមន្តរបស់ Goblin យ៉ាងច្រើនបែបនេះប៉ុន្តែវាដោយសារតែមាន Goblin ច្រើនជាងការរំពឹងទុកប៉ុណ្ណោះពួកគេក៏បានរាយការណ៍ពីអ្វីដែលបានកើតឡើងជាមួយ Vampire Lord ទៅកាន់ Guild ផងដែរប៉ុន្តែនៅពេលដែលពួកគេកំពុងចាកចេញសៀសួរឡាក់ថាតើគាត់អាចនិយាយជាមួយ Goran ដោយផ្ទាល់ហើយប្រាប់ Goran អំពីអ្វីដែលបានកើតឡើងបានដែរទេឡាក់សួរថាហេតុអ្វីព្រោះពួកគេបានរាយការណ៍រឿងនោះទៅ Guild រួចអស់ហើយដូច្នេះសៀប្រាប់គាត់ថានាងព្រួយបារម្ភថាវាអាចយឺតពេលក្នុងការធ្វើសកម្មភាពនៅពេលដែល Guild ផ្ទៀងផ្ទាត់សាច់រឿងនិងរាយការណ៍វាទៅ Goranឡាក់អាចមើលឃើញពីចំណុចរបស់នាងដូច្នេះនៅពេលដែលគាត់ត្រឡប់ទៅវិមានរបស់ Goran វិញគាត់បានបង្ហាញមេដាយពាក់កណ្ដាលទៅ Goran ហើយប្រាប់ Goran ពីអ្វីគ្រប់យ៉ាងដែលបានកើតឡើងឡាក់អាចបញ្ឈប់ច្រកទ្វារមួយផ្សេងទៀតមិនឲ្យបើកបានប៉ុន្តែ Vampire បាននិយាយអ្វីមួយអំពី Dark Lord នៅចំណុចមួយហើយនោះអាចបង្ហាញពីការឈ្លានពានដែលអាចកើតមានម្ដងទៀតដូច្នេះពួកគេត្រូវតែត្រៀមខ្លួន Goran អរគុណឡាក់សម្រាប់ព័ត៌មាននេះហើយនិយាយថាគាត់នឹងឲ្យនរណាម្នាក់ពិនិត្យមើលប្រភពដើមនៃមេដាយនេះព្រោះវាអាចផ្ដល់ឲ្យពួកគេនៅតម្រុយមួយចំនួនអំពីច្រកទ្វារអាណាចក្រប៉ុន្តែក្នុងពេលនេះគាត់ចង់អរគុណដល់ឡាក់សម្រាប់ការមើលថែអ្នកផ្សងព្រេងថ្មីថ្មោងទាំងនោះពីព្រោះបើសិនបើគាត់មិនបាននៅទីនោះទេនោះពួកគេនឹងមិនអាចរួចជីវិតបានឡើយឡាក់និយាយថាមិនចាំបាច់អរគុណគាត់ទេហើយគាត់រៀបនឹងចាកចេញប៉ុន្តែនៅពេលដែលគាត់បើកទ្វារគាត់បានឃើញកូនស្រីរបស់ Goran ឈ្មោះថា Celis ឈរនៅទីនោះ Goran គិតថានេះជាឱកាសដ៏ល្អដើម្បីណែនាំឡាក់ឲ្យនាងស្គាល់ប៉ុន្តែមុនពេលគាត់អាចធ្វើដូច្នោះបាននាងបានដកដង្ហើមធំហើយដើរចេញឡាក់សួរថាតើវាមានន័យយ៉ាងណាព្រោះវាហាក់ដូចជានាងមិនចូលចិត្តគាត់ដោយហេតុផលណាមួយប៉ុន្តែ Goran សន្មតថាអាកប្បកិរិយារបស់នាងច្បាស់ជាសំដៅមករកគាត់ព្រោះនាងខឹងនឹងគាត់ដែលមិនអនុញ្ញាតឲ្យនាងក្លាយជាអ្នកផ្សងព្រេង
គាត់ដឹងថា Celis មានជំនាញប៉ុន្តែការធ្វើជាអ្នកផ្សងព្រេងគឺជាការងារដ៏គ្រោះថ្នាក់មួយដូច្នេះគាត់ចង់រងចាំរហូតដល់ប្រពន្ធរបស់គាត់ត្រឡប់មកពីដំណើរការងាររបស់នាងវិញដើម្បីឲ្យពួកគេអាចពិភាក្សាគ្នាអំពីរឿងនេះជាលក្ខណៈគ្រួសារប៉ុន្តែដោយសារតែទង្វើរបស់ Celis នាពេលថ្មីៗនេះ Goran មានអារម្មណ៍ថានាងអាចនឹងចោះឈ្មោះធ្វើជាអ្នកផ្សងព្រេងដោយខ្លួនឯងហើយគាត់មិនអាចបញ្ឈប់នាងពីការធ្វើដូច្នោះបានទេដូច្នេះគាត់និយាយថាគាត់មានរឿងមួយចង់សុំលាក់ គាត់និយាយថាគាត់ចង់ឲ្យលាក់តាមមើល Celis ដើម្បីធានាថានាងមិនជួបគ្រោះថ្នាក់អ្វីឡើយហើយលាក់យល់ព្រមធ្វើដូច្នោះប៉ុន្តែគាត់នៅតែមានអារម្មណ៍ថា Celis មិនចូលចិត្តគាត់ដោយហេតុផលណាមួយនៅព្រឹកបន្ទាប់លាក់បានដឹងពីមូលហេតុពីព្រោះពេលកំពុងញ៉ាំអាហារពេលព្រឹក Celis ស្រាប់តែនិយាយឡើងហើយបានចោទប្រកាន់លាក់ថាជាកូនប្រុសចុងរបស់ពុកនាងលាក់មិនដឹងថាតើនាងអាចសន្និដ្ឋានដល់របៀបណាថាគាត់ជាកូនចុងរបស់ Goran ទេប៉ុន្តែ Celis គិតថាវាសមហេតុផលណាស់សរុបមក Goran បាននាំលាក់មកនៅពេលដែលប្រពន្ធរបស់គាត់ទៅធ្វើដំណើរអាជីវកម្ម Goran ហាក់ដូចជាសប្បាយចិត្តមិនធម្មតាចាប់តាំងពីលាក់ត្រឡប់មកវិញហើយខណៈពេលដែលលាក់ចេញទៅធ្វើបេសកកម្មរយៈពេល3ថ្ងៃ Goran តែងតែព្រួយបារម្ភអំពីលាក់ឥតឈប់ឈរលាក់ទទួលស្គាល់ថាវាហាក់ដូចជាគួរឲ្យសង្ស័យបន្តិចមែនប៉ុន្តែគាត់មិនអាចឲ្យ Celis គិតថា Goran បានក្បត់ប្រពន្ធរបស់គាត់នោះទេដូច្នេះគាត់ព្យាយាមបកស្រាយការយល់ច្រឡំហើយបញ្យល់ថាគាត់មិនមែនជាកូនប្រុសរបស់ Goran ទេហើយនិយាយថាគាត់តាមពិតចាស់ជាងរូបរាងរបស់គាត់ទៅទៀតទោះជាណាក៏ដោយ Celis បានកាត់ន័យយល់ថាលាក់ច្បាស់ជាបងប្រុសរបស់នាងជាការព្យាយាមចុងក្រោយដើម្បីបំភ្លឺការយល់ច្រឡំលាក់សម្រាប់ចិត្តបង្ហាញការអ្នកផ្សងព្រេងរបស់គាត់ដល់នាងដើម្បីបញ្ជាក់ថាគាត់មិនមាននាមតកូលដូចគ្នានឹង Goran ទេទោះជាណាក៏ដោយតាមរយៈលំហាត់ផ្លូវចិត្តជាបន្តបន្ទាប់ Celis បានសន្និដ្ឋានថា Goran ប្រហែលជាមិនទាន់ទទួលស្គាល់លាក់ជាកូនប្រុសរបស់គាត់នៅឡើយទេហើយឥឡូវនេះនាងមានអារម្មណ៍អាណិតលាក់ណាស់ដូច្នេះនាងសន្យាថានឹងបញ្ចុះបញ្ចូលឪពុករបស់នាងឲ្យទទួលស្គាល់លាក់ Celis ប្រកាសថាម្ដាយរបស់នាងនឹងខឹងសម្មាយ៉ាងខ្លាំងនៅពេលដែលនាងដឹងអំពីរឿងនេះហើយលាក់មិនចង់បំផ្លាញអាពាហ៍ពិពាហ៍របស់មិត្តល្អបំផុតរបស់គាត់ដោយសារតែការយល់ច្រឡំនោះទេដូច្នេះនៅទីបំផុតគាត់ក៏សម្រេចចិត្តប្រាប់ Celis ពីការពិតទាំងស្រុងមុនពេលនាងទៅប្រាប់មនុស្សម្នាថាគាត់ជាកូនប្រុសរបស់ Goran គាត់បានសុំឲ្យអ្នកបម្រើក្នុងគ្រួសារចាក់ចេញពីបន្ទប់មួយផ្លែតហើយបន្ទាប់ពីអ្នកបម្រើទៅបាត់គាត់បានយកកាតហ្គែរបស់គាត់ចេញមកហើយបិទរបាំងបណ្ដោះអាសន្នដែល Goran បានដាក់លើវាដោយបង្ហាញថាគាត់តាមពិតគឺជា Great Sen Rank S Celis និយាយមិនចេញនៅពេលដែលនាងដឹងថាលាក់គឺជា Great Sen ដែលបានជួយសង្គ្រោះពិភពលោកហើយលាក់បន្តបញ្យល់ថាគាត់ទៅតែត្រឡប់មកពីច្រកទ្វារអាណាចក្រកាលពីប្រហែលថ្ងៃមុនដែលជាមូលហេតុដែល Goran សប្បាយចិត្តខ្លាំងដែលបានជួបគាត់ទោះជាណាក៏ដោយខណៈដែលឥឡូវនេះ Celis ជឿថាលាក់គឺជា Great Sen តែនាងយល់ឃើញថា Great Sen តែងតែជាបងប្រុសរបស់នាងហើយលាក់ចាប់ដើមធុញទ្រាន់នឹងរឿងនេះដូច្នេះគាត់ក៏ស្រែកដាក់ Celis ឲ្យនៅស្ងៀមហើយស្ដាប់គាត់បន្ទាប់ពីការពន្យល់យ៉ាងវែងទីបំផុត Celis ក៏យល់ថាលាក់មិនមែនទំនាក់ទំនងជាមួយនឹងនាងទេហើយ Goran មិនបានក្បត់ប្រពន្ធរបស់គាត់ជាមួយអ្នកណាឡើយហើយនាងបានសុំទោសចំពោះការបញ្ញាបញ្ញាសន្និដ្ឋានប៉ុន្តែលាក់ពិតជារីករាយដែលនាងយល់ដោយការសម័យហួសហេតុបែបនេះលាក់អាចមើលឃើញពីមូលហេតុដែល Goran ស្ទាក់ស្ទើរក្នុងការអនុញ្ញាតឲ្យនាងក្លាយជាអ្នកផ្សងព្រេងប៉ុន្តែវាក៏មានន័យថានាងមានឆន្ទៈដ៏រឹងមាំផងដែរដូច្នេះដើម្បីមើលថាតើនាងបែបណាលាក់សួរ Celis ថាតើនាងចង់ទៅផ្សងព្រេងជាមួយគាត់ដែរទេត្រង់ចំណុចនេះ Celis បានចុះឈ្មោះខ្លួននាងធ្វើជាអ្នកផ្សងព្រេងនៅពីក្រោយខ្នង Goran រួចហើយដូច្នេះប្រសិនបើលាក់មិនបានអញ្ជើញនាងឲ្យចូលរួមជាមួយគាត់ក្នុងបេសកកម្មដែលមានសុវត្ថិភាពទេនោះនាងនឹងទៅធ្វើបេសកកម្មដោយខ្លួនឯងនៅចំណុចណាមួយមិនយូរប៉ុន្មានពួកគេបានមកដល់ភូមិដែលបានធ្វើការស្នើសុំជាមួយនឹង Gil ហើយយោងទៅតាមអ្វីដែលពួកគេបានដឹងពីមេភូមិថ្មីនេះមានការប្រទះឃើញសត្វទេពគ្រប់ប្រភេទរួមទាំងសត្វដូចជា Hydra, Chimera ហើយនិងសូម្បីតែនាគប៉ុន្តែមិនទាន់មានអ្នកស្លាប់ពិតប្រាកដនៅឡើយទេការពិតដែលថានាគមួយក្បាលមានជាប់ពាក់ព័ន្ធជាធម្មតានឹងធ្វើឲ្យបេសកកម្មនេះខ្ពស់ជាង Rank E ប៉ុន្តែដោយសារតែគ្មានមនុស្សណាម្នាក់មានគ្រោះថ្នាក់វានាំឲ្យលាក់ជឿថានាគក៏ដូចជាសត្វទេពដទៃទៀតច្បាស់ជាការបំផន់ភ្នែកពួកគេបានធ្វើដំណើរទៅកន្លែងដែលការប្រទះឃើញភាគច្រើនបានកើតឡើងហើយជាការពិតណាស់បន្ទាប់ពីចូលទៅក្នុងព្រៃពួកគេស្រាប់តែឈប់ភ្លាមនៅពេលដែលនាគមួយក្បាលស្រាប់តែបង្ហាញខ្លួន Celis ភ័យខ្លាចយ៉ាងខ្លាំងនៅពេលដែលនាងឃើញនាគហើយនាងសួរលាក់ថាតើគាត់ប្រកាសឬអត់ថាសត្វនេះជាការបំផន់ភ្នែកព្រោះវាហាក់ដូចជាពិតសម្រាប់នាងប៉ុន្តែលាក់ធានានាងថាវាពិតជាការបំផន់ភ្នែកព្រោះគាត់មិនអាចមានអារម្មណ៍ពីម៉ាស់ឬក៏ភាពកក់ក្ដៅដែលមានជាមួយនឹងនាគពិតនោះទេទោះបីជាគាត់ទទួលស្គាល់ថាសត្វនេះដូចនាគពិតខ្លាំងក៏ដោយដូច្នេះគាត់មិនបន្ត Celis ទេដែលគិតថាវាជារបស់ពិតយ៉ាងណាក៏ដោយគាត់បានសុំឲ្យនាងបន្តប្រយុទ្ធជាមួយនឹងនាគបំផន់ភ្នែកនោះពីព្រោះគាត់ចង់វាតម្លៃជំនាញរបស់នាងបន្តិចហើយ Celis ក៏យល់ព្រមដូច្នេះនាងក៏រត់ចេញទៅវាយប្រហារវាប៉ុន្តែនៅពេលដែលដាវរបស់នាងប៉ះវានាងមិនអាចបង្កការខូចខាតអ្វីនោះទេព្រោះសត្វនេះរឹងណាស់មិនសមជាការបំផន់ភ្នែកឡើយនៅពេលដែលលាក់កំពុងទៅមើលការប្រយុទ្ធរបស់នាងក៏មានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះអ្វីដែលគាត់ឃើញដោយដែល Goran បាននិយាយ Celis ពិតជាមានជំនាញរបស់អ្នកផ្សងព្រេង Rank B ប៉ុន្តែក៏មិននឹកស្មានថាការបំផន់ភ្នែកនឹងត្រូវបានបង្កើតឡើងយ៉ាងល្អបែបនេះទេនៅពេលដែលគាត់សុំឲ្យនាងទៅប្រយុទ្ធជាមួយវាការបំផន់ភ្នែកភាគច្រើនដើរតួជាខ្មោចពាក់កណ្ដាលរឹងប៉ុន្តែសត្វនេះគឺជាម៉ាស់ម៉ាណារឹងទាំងស្រុងដែលជាមូលហេតុដែល Celis មិនអាចបំផ្លាញវាបាន
បន្ទាប់មកនាងចាប់ផ្ដើមត្រៀមព្រោះភ្លើងហើយសេលីសមិនបានកត់សម្គាល់វាទាន់ពេលវេលាដើម្បីកិច្ចចេញនោះទេដូច្នេះនាងក៏ត្រូវបានដាតភ្លើងបំផន់ភ្នែកលេបតបាក់ហើយនៅពេលនេះឡាក់សម្រាប់ចិត្តចូលជ្រៀតជ្រែកដូច្នេះគាត់ក៏ដាតឡើងលើអាកាសហើយហោះទៅក្បែរនាងមុនពេលប្រើ skill សិក្សារបស់គាត់ដើម្បីចម្លងវេទមន្តបំផន់ភ្នែកព្រោះគាត់ប្រកាសថាវានឹងមានប្រយោជន៍នៅពេលក្រោយហើយដោយសារឥឡូវនេះគាត់រួចរាល់ហើយគាត់បានប្រើ skill train touch លើនាងហើយដោយសារនាងមានម៉ាស់ម៉ាណារឹង skill train touch របស់គាត់បានស្រូបយកវាទាំងស្រុងដោយសារឥឡូវនេះនាងបានបាត់ទៅហើយឡាក់ងាកទៅមើលសេលីសដែលនាងនៅតែដេករមៀលនៅលើដីព្រោះនាងគិតថានាងកំពុងឆេះហើយគាត់ប្រាប់នាងថាឥឡូវនេះនាងអាចក្រោកឡើងបានសេលីសមានការញាក់ផ្អើលពេលឃើញថានាងមិនត្រូវបានភ្លើងឆេះទាល់តែសោះប៉ុន្តែឡាក់រំលឹកនាងថានាងនោះគ្រាន់តែជាការបំផន់ភ្នែកប៉ុណ្ណោះដូច្នេះភ្លើងនោះក៏คล้ายដែរប៉ុន្តែគាត់បញ្យល់ថាស្ថានភាពបែបនោះគឺជាមូលហេតុដែលមិនត្រូវបានណែនាំឲ្យវាយប្រហារការបំផន់ភ្នែកទល់មុខនោះទេហើយជំនួសមកវិញនាងគួរតែផ្ដោតលើការដេញតាមអ្នកបញ្ចេញការបំផន់ភ្នែកជាមុនហើយដោយនិយាយអំពីរឿងនេះឡាក់បានស្រាយចូលទៅក្នុងព្រៃដើម្បីប្រាប់អ្នកបញ្ចេញការបំផន់ភ្នែកនោះឲ្យបង្ហាញខ្លួនព្រោះគាត់ចង់និយាយគ្នាឡាក់ធានាអ្នកបញ្ចេញការបំផន់ភ្នែកនោះថាគាត់ដឹងពីការពិតដែលថាគេមិនបានធ្វើបាបអ្នកភូមិណាម្នាក់ទេដូច្នេះគាត់មិនមានបំណងវាយប្រហារគេនោះទេប៉ុន្តែដោយសារនេះជាការងាររបស់ Gil គាត់ត្រូវស៊ើបអង្កេតថាហេតុអ្វីបានជាការបំផន់ភ្នែកបន្តលេចឡើងគាត់សួរអ្នកបញ្ចេញការបំផន់ភ្នែករូបនោះថាតើគាត់មានហេតុផលអ្វីក្នុងការធ្វើបែបនេះមែនទេហើយបន្ទាប់ពីផ្អាកមួយរយៈអ្នកបញ្ចេញការបំផន់ភ្នែករូបនោះបានឆ្លើយថាគាត់កំពុងព្យាយាមការពារអ្វីមួយឡាក់អាចយល់ពីរឿងនោះប៉ុន្តែគាត់សួរថាតើរបស់ដែលបរិះនោះកំពុងព្យាយាមការពារអាចផ្លាស់ទីបានឬអត់ហើយបរិះនោះប្រាប់គាត់ថាការផ្លាស់ទីវានឹងពិបាកណាស់ដូច្នេះក៏មិនអាចធ្វើវានៅពេលនេះបានទេឡាក់នឹងគ្មានបញ្ហាទេក្នុងការទុកបរិះនោះឲ្យនៅទីនេះប៉ុន្តែបន្ទាប់មកគាត់ត្រូវរាយការណ៍ទៅ Gil ថាគាត់មិនអាចរកឃើញមូលហេតុនៃករណីនេះបានហើយ Gil នឹងបកគលបេសកកម្មមួយនេះទៅឲ្យក្រុមអ្នកផ្សងព្រេងផ្សេងដែលទំនងជាក្រុមដែលមិនយល់ច្បាស់ហើយអាចនឹងព្យាយាមចាប់បរិះនោះដោយបង្ខំបរិះនោះដឹងថាឡាក់និយាយត្រូវដូច្នេះគាត់ក៏យល់ព្រមបង្ហាញឡាក់នៅអ្វីដែលគាត់កំពុងការពារហើយបង្ហាញខ្លួនរបស់គាត់សេលីថយក្រោយភ្លាមៗពេលឃើញក្មេងប្រុសនោះព្រោះនាងដឹងថាគាត់ជាអំបូហ្វៀនហើយនាងត្រូវបានបង្រៀនថាហ្វៀនទាំងអស់គឺអាក្រក់ប៉ុន្តែឡាក់ប្រាប់នាងថាវាគ្រាន់តែជាការយល់ច្រឡំចាស់មួយប៉ុណ្ណោះព្រោះហ្វៀនគឺដូចជាមនុស្សធម្មតាដែរដែលគ្រាន់តែមានកម្លាំងខ្លាំងជាងមនុស្សធម្មតាប៉ុណ្ណោះឡាក់សួរលូសារ៉ាថាតើគាត់កំពុងការពារអ្វីដូច្នេះលូសារ៉ាប្រាប់ឡាក់និងសេលីឲ្យដើរតាមគាត់ដើម្បីគាត់អាចនាំផ្លូវបាននៅតាមផ្លូវឡាក់សួរលូសារ៉ាថាហេតុអ្វីបានជាគាត់សុកចិត្តទុកចិត្តពួកគេយ៉ាងងាយខណៈដែលពួកគេទៅជួបគ្នាដូច្នេះលូសារ៉ាបញ្យល់ថាដោយសារការបំផន់ភ្នែករបស់គាត់មិនបានផលលើឡាក់គាត់អាចដឹងបានថាឡាក់ច្បាស់ជាអ្នកវេទមន្តរ៉ាងខ្ពស់យ៉ាងហោចណាស់ខ្លាំងជាងគាត់ឆ្ងាយហើយបើបែបនោះមែនវានឹងជាការងាយស្រួលសម្រាប់ឡាក់ក្នុងការកម្ចាត់គាត់ប្រសិនបើឡាក់ចង់ប៉ុន្តែឡាក់នៅតែជ្រើសរើសនិយាយគ្នាជាមួយគាត់ហើយមិនបានប្រើកម្លាំងទេដូច្នេះលូសារ៉ាក៏សម្រេចចិត្តថាមនុស្សដែលស្ងប់ស្ងាត់និងមានហេតុផលដូចឡាក់គឺស័ក្តិសមនឹងការទុកចិត្តនៅទីបំផុតលូសារ៉ាបាននាំពួកគេទៅប្រាសាទបុរាណមួយជាកន្លែងដែលនរណាម្នាក់ឈ្មោះ Gerberga កំពុងទម្លាក់ខ្លួនហើយនៅពេលដែលពួកគេចូលទៅខាងក្នុងសេលីសនិងឡាក់មានការភ្ញាក់ផ្អើលពេលដឹងថា Gerberga តាមពិតគឺជាមន់លូសារ៉ាមានការខឹងសម្បារនៅពេលដែលសេលីសហៅ Gerberga ថាមន់ហើយបញ្យល់ថា Gerberga តាមពិតជា Serafall ដែលមានថាមពលទេពសេលីគិតថាលូសារ៉ាគ្រាន់តែប្រឌិតរឿងប៉ុណ្ណោះព្រោះវាមើលទៅដូចជាមន់ប៉ុន្តែឡាក់បានខ្ទប់មាត់របស់នាងដើម្បីកុំឲ្យនាងធ្វើឲ្យលូសារ៉ាខឹងបន្ថែមទៀតហើយសូមឲ្យលូសារ៉ាបញ្យល់ពីអ្វីដែលគាត់ចង់មានន័យនៅពេលដែលគាត់និយាយថា Gerberga មានថាមពលទេពលូសារ៉ានិយាយថាគាត់ពិតជាចង់បញ្យល់បន្ថែមដូច្នេះគាត់ចាប់ផ្ដើមដោយបញ្យល់ថាគាត់មកពីកុលសម្ព័ន្ធហ្វៀនដែលធ្លាប់រស់នៅភាគខាងជើងហើយពួកគេបានគោរពបូជា Gerberga ដែលជាមន់ទេពអស់ជាច្រើនជំនាន់មកហើយដោយសារ Gerberga មានថាមពលបិទច្រកទ្វារអាណាចក្រដែលជាមូលហេតុដែល Gerberga ត្រូវបានគេគោរពបូជានៅក្នុងកុលសម្ព័ន្ធរបស់ពួកគេនៅពេលដែលឡាក់ឮដូច្នេះគាត់ក៏នឹកឃើញពីអ្វីដែល Vampire Lord បាននិយាយអំពីការបើកច្រកទ្វារអាណាចក្រថ្មីដើម្បីឲ្យស្ដេចបិសាចអាចឈ្លានពានបានហើយវាស្ដាប់ទៅដូចជា Gerberga ជាឧបសគ្គចម្បងចំពោះផែនការនោះដូច្នេះគាត់សន្មតថា Vampire Lord ប្រកាសជាកំពុងកំណត់គោលដៅលើ Gerberga ហើយ Lucera បញ្ជាក់ថាឡាក់និយាយត្រូវអ្វីៗមានសន្តិភាពរហូតមកដល់ថ្មីនេះនៅក្នុងភូមិរបស់គាត់ប៉ុន្តែថ្ងៃមួយពួកគេត្រូវបានវាយប្រហារភ្លាមដោយ Vampire មួយក្រុមហើយអ្នកផ្សេងទៀតនៅក្នុងភូមិបានស្លាប់ភ្លាមមនុស្សតែម្នាក់គត់ដែលអាចរួចជីវិតបានគឺ Lucera ដូច្នេះមេភូមិបានបកគល Gerberga ឲ្យគាត់ហើយប្រាប់គាត់ឲ្យរត់ដូច្នេះ Lucera ក៏បានរត់ចេញពីភូមិឲ្យបានលឿនតាមដែលអាចធ្វើទៅបានដើម្បីស្វែងរកកន្លែងសុវត្ថិភាពដើម្បីលាក់ Gerberga ឡាក់យល់ពីរឿងទាំងអស់នេះប៉ុន្តែគាត់សួរ Lucera ថាហេតុអ្វីបានជាគាត់មកប្រាសាទបុរាណនេះខណៈដែលមានកន្លែងផ្សេងទៀតដែលគាត់អាចទៅបានហើយ Lucera បញ្យល់ថាកន្លែងនេះធ្លាប់ជាប្រាសាទពិសិដ្ឋហើយគាត់ធ្លាប់បានឮថាមានរបាំងមួយនៅទីនេះដែលនឹងបណ្ដេញ Vampire ចេញឡាក់សួរថាតើវាមានន័យថាពួកគេមិនត្រូវបានវាយប្រហារទាល់តែសោះមែនទេចាប់តាំងពីពួកគេមកដល់ទីនេះប៉ុន្តែដោយសារឥឡូវនេះ Lucera គិតអំពីវា Vampire នៅតែបង្ហាញខ្លួនទោះបីជាមានរបាំងក៏ដោយហើយគាត់មិនប្រកាសថាមកពីអ្វីទេឡាក់ប្រើវេទមន្តរបស់គាត់ហើយព្យាយាមត្រួតពិនិត្យរបាំងប៉ុន្តែផ្ទុយទៅវិញគាត់បានដឹងថាมันមានរបាំងទាល់តែសោះដែលមានន័យថា Lucera ត្រូវបានលាតត្រដាងទាំងស្រុងនៅទីនេះ
ដោយសារតែកន្លែងនេះมันមានសុវត្ថិភាពលក្ខណែនាំថាលូសារ៉ាគួរតែនាំ Gerberga ទៅជាមួយពួកគេទៅកាន់រាជធានីហើយគាត់សន្យាថានឹងធ្វើអ្វីគ្រប់យ៉ាងដែលអាចធ្វើទៅបានដើម្បីការពារពួកគេជាផុសតាងនៃសមត្ថភាពរបស់គាត់បង្ហាញដាវរបស់ស្ដេចបិសាចទៅលូសារ៉ាហើយប្រាប់លូសារ៉ាថាគាត់គឺជា Great Sen ដែលជាការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះលូសារ៉ាព្រោះគាត់មិនដែលនឹកស្មានថាគាត់នឹងបានជួប Great Sen នោះទេគំថាឡើយ Great Sen ផ្ដល់ការការពារដល់គាត់យល់ព្រមទទួលយកសំណើរបស់ឡាក់ដោយរីករាយដូច្នេះក្រុមរបស់ពួកគេក៏រៀបចំខ្លួនចាក់ចេញពីប្រាសាទបារាណជាមួយគ្នាប៉ុន្តែភ្លាមៗពេលដែលពួកគេចេញមកដល់ខាងក្រៅឡាក់ស្រាប់តែមានអារម្មណ៍ថាមានអ្វីមួយកំពុងមកហើយរុញលូសារ៉ាគេចេញមុននឹងចាប់វ៉ែមផាអឺម្នាក់ចុះមកពីលើមេឃហើយបោះវាចេញមិនយូរប៉ុន្មានវ៉ែមផាអឺពីរនាក់ផ្សេងទៀតក៏មកដល់ដែរហើយពួកវាទាមទារចង់ដឹងថាតើឡាក់គិតថាគាត់ជានរណាដែលហ៊ានជ្រៀតជ្រែកក្នុងផែនការរបស់ពួកវាឡាក់មិនបានឆ្លើយតបទៅពួកវាទេប៉ុន្តែដោយសារតែពួកវាច្បាស់ជាកំពុងតាមប្រមាញ់លូសារ៉ានិង Gerberga ដូច្នេះក៏មិនអាចទុកឲ្យពួកវារស់នៅបានទេព្រោះពួកវាអាចបញ្ជូនព័ត៌មានត្រឡប់ទៅទីស្នាក់ការរបស់ពួកវាវិញដូច្នេះក៏បានវាយប្រហារពួកវាភ្លាមៗដោយប្រើព្រួញវេទមន្តហើយគណៈពេលដែលពួកវាកំពុងស្តាន់ក៏បានប្រើអណ្ដាតភ្លើងដុតពួកវាភ្លាមៗរឿងនេះបានសម្លាប់វ៉ែមផាអឺពីរនាក់ភ្លាមៗប៉ុន្តែវ៉ែមផាអឺម្នាក់អាចរួចខ្លួនហើយព្យាយាមហោះចេញខណៈកំពុងប្រែក្លាយទៅជាវងបជាវទោះជាណាក៏ដោយ Gerberga ឆ្លៀតការនោះដើម្បីប្រើថាមពលរបស់វាដោយបំផ្លាញវ៉ែមផាអឺនោះភ្លាមៗសេលីនិងឡាក់មានការភ្ញាក់ផ្អើលចំពោះអ្វីដែលទើបតែកើតឡើងដូច្នេះពួកគេសួរថាតើនោះពិតជាថាមពលរបស់ Gerberga មែនទេហើយលូសារ៉ាបញ្យល់ថាថាមពលរបស់ Gerberga រួមជាមួយនឹងការបិទច្រកទ្វារអាណាចក្រអនុញ្ញាតឲ្យវាបញ្ចប់ភាពមិនប្រក្រតីណាមួយដោយបង្ខំដូច្នេះនៅពេលដែល Vampire កំពុងព្យាយាមប្រែកាយទៅជាវងបជាវ Gerberga អាចធ្វើឲ្យការប្រែកាយនោះមិនស្ថិតស្ថេរដោយសម្លាប់វាភ្លាមៗសេលីមានការងឿងឆ្ងល់ហើយសួរថាហេតុអ្វីបានជាពួកគេរត់គេចពី Vampire បើសិនបើ Gerberga មានថាមពលបែបនេះប៉ុន្តែលូសារ៉ាប្រាប់នាងថាថាមពលនេះដំណើរការបានលុះត្រាតែ Vampire ចាប់ផ្ដើមប្រែកាយហើយស្ថិតនៅក្នុងដំណាក់កាលប្រែកាយដូច្នេះវាមិនមានប្រសិទ្ធភាពច្រើនប្រឆាំងនឹង Vampire ដែលបានប្រែកាយពេញលេញនោះទេនៅទីបំផុតពួកគេបានត្រឡប់មកដល់ទីក្រុងវិញហើយនៅពេលដែលពួកគេមកដល់ទ្វាររបស់វិមានរបស់ Goran ឡាកបានឃើញសៀកំពុងរងចាំគាត់ក៏មានការញាក់ប៉ាពេលឃើញថានាងបានត្រឡប់មកពីភូមិរបស់នាងវិញឆាប់បែបនេះដូច្នេះគាត់សួរនាងថាតើមានរឿងអ្វីកើតឡើងមែនទេសេលីសួរឡាក់ថាតើក្មេងស្រីនេះជានរណាដូច្នេះឡាក់ណែនាំសៀជាអ្នកផ្សងព្រេងនិងជាអ្នកប្រមាញ់ Vampire Rank B ដែលគាត់ទើបតែស្គាល់ថ្មីនេះសៀប្រាប់ឡាក់ថានាងពិតជាមានដំណឹងអាក្រក់មួយចំនួនដើម្បីប្រាប់គាត់ហើយឡាក់យល់ដូច្នេះគាត់បានសុំឲ្យនាងរងចាំរហូតដល់ពួកគេចូលទៅដល់ក្នុងបន្ទប់ដើម្បីប្រាប់គាត់នៅក្នុងបន្ទប់របស់ឡាក់សៀប្រាប់ឡាក់ថានាងបានស៊ើបអង្កេតពួក Vampire ដោយដែលគាត់បានប្រាប់ហើយតែអ្វីដែលនាងអាចដឹងបានពួក Vampire កំពុងមានគម្រោងធ្វើអ្វីមួយដ៏ធំហើយអាក្រក់ជាងនេះទៅទៀតពួកវាហាក់ដូចជាមាន Vampire High Lord ម្នាក់ដឹកនាំពួកវាហើយ Vampire High Lord នោះមានកម្លាំងខ្លាំងជាង Vampire Lord ធម្មតាដូច្នេះវានឹងពិបាកក្នុងការចាត់ការ Vampire High Lord នោះសៀបញ្យល់ថាកូនសម្ព័ន្ធរបស់នាងកំពុងធ្វើគ្រប់យ៉ាងដែលពួកគេអាចធ្វើបានដើម្បីព្យាយាមបញ្ឈប់គម្រោងការនេះប៉ុន្តែឪពុករបស់នាងនៅមិនទាន់មានកម្លាំងពេញលេញនៅឡើយហើយកម្លាំងភាគច្រើនរបស់ពួកគេគឺជាអ្នកប្រយុទ្ធនៅជួរក្រោយដូច្នេះនាងខ្លាចថាពួកគេអាចនឹងត្រូវវិនាសឡាក់សួរថាតើនេះជាមូលហេតុដែលនាងមកសុំជំនួយពីគាត់មែនទេហើយនាងបញ្ជាក់រឿងនេះប៉ុន្តែតាមពិតទៅមានរឿងមួយទៀតដែលនាងចង់សុំឲ្យឡាក់ធ្វើមុនពេលគាត់ចាត់ការ Vampire High Lordឡាក់មានការភ្ញាក់ផ្អើលដែលមានអ្វីមួយដែលសំខាន់ជាងការកម្ចាត់បិសាចដែលមានថាមពលបែបនោះដូច្នេះគាត់សួរនាងថាតើវាជាអ្វីហើយនោះជាពេលដែលសៀបង្ហាញថាថ្មីនេះ Vampire បានកំណត់គោលដៅលើមាន់មួយក្បាលហើយមាន់នោះមានសារៈសំខាន់ខ្លាំងណាស់ដូច្នេះនាងសង្ឃឹមថាឡាក់អាចយកវានៅក្រោមការការពាររបស់គាត់នាងដឹងយ៉ាងច្បាស់ថាវាគួរឲ្យអស់សំណើចដែលសុំឲ្យឡាក់មើលថែមាន់មួយក្បាលប៉ុន្តែនាងធានាគាត់ថានាងមិនបានប្រឌិតរឿងនេះទេព្រោះមាន់នោះមានថាមពលបិទច្រកទ្វារអាណាចក្រនិងការពារប្រឆាំងនឹងការប្រែកាយរបស់ Vampireមិនយូរប៉ុន្មានឡាក់ក៏ដឹងថានាងកំពុងនិយាយអំពី Gerberga ដូច្នេះគាត់ប្រាប់នាងថាគាត់បានជួបមាន់ដែលនាងកំពុងនិយាយនោះនិងអ្នកថែរក្សាវារួចហើយជាក់ស្ដែងគាត់មានអារម្មណ៍ថាពួកគេកំពុងលួចមើលគាត់ឥឡូវនេះដូច្នេះគាត់ក៏ដើរទៅទ្វារហើយពេលគាត់បើកទ្វារសេលីសក៏ជំពប់ជើងចូលមកគាត់ប្រាប់នាងថាការលួចស្ដាប់គេនិយាយគ្នាគឺជារឿងមិនសមរម្យហើយសេលីសព្យាយាមរកលេសប៉ុន្តែគ្មានវិធីដោះសារចេញពីរឿងនេះទេដូច្នេះនាងក៏បានសុំទោសលូសារ៉ាក៏នៅទីនេះដែរដូច្នេះឡាក់ប្រាប់គាត់ឲ្យចូលទៅខាងក្នុងព្រោះគាត់ចង់ណែនាំលូសារ៉ាឲ្យស្គាល់សៀបន្ទាប់មកឡាក់ងាកទៅរកសៀហើយប្រាប់នាងថាម្នាក់នេះគឺជាលូសារ៉ាហើយគាត់គឺជាអំបូហ្វីនមកពីភូមិដែលមានភារកិច្ចការពារ Gerberga ដែលជា Gerberga ដូចគ្នាដែលលូសារ៉ាកំពុងកាន់នៅក្នុងដៃរបស់គាត់សៀសើតែមិនជឿផ្នែកខ្លួនឯងព្រោះនាងមិននឹកស្មានថាឡាក់បានរកឃើញ Gerberga រួចហើយនោះទេប៉ុន្តែឡាក់និយាយថាវាគ្រាន់តែរឿងចៃដន្យប៉ុណ្ណោះដែលពួកគេបានជួបគ្នាខណៈពេលដែលគាត់កំពុងតែបំពេញបេសកកម្មយ៉ាងណាក៏ដោយដោយសារតែ Gerberga មានសុវត្ថិភាពរួចហើយអ្វីដែលនៅសល់សម្រាប់ពួកគេគឺកម្ចាត់ Vampire High Lord ហើយយោងទៅតាមព័ត៌មានសម្ងាត់ដែលសៀអាចប្រមូលបាន Vampire High Lord ច្បាស់ជានៅកន្លែងណាមួយនៅក្នុងតំបន់នេះប៉ុន្តែនាងមិនច្បាស់ថានៅទីណាពិតប្រាកដនោះទេ
ลักกะแทเวียนคลายជាបេសកកម្មដ៏គួរឲ្យធុញមួយព្រោះវានឹងចំណាយពេលយូរដើម្បីស្វែងរកក្នុងតំបន់នោះប៉ុន្តែងាកទៅសេលីវិញនាងពិតជារំភើបព្រោះនាងគិតថាវាអស្ចារ្យណាស់ដែលនាងនឹងបានប្រយុទ្ធជាមួយនឹង Vampire High Lord ទោះជាយ៉ាងណាក៏ដោយលាក់ប្រាប់នាងថាគាត់នឹងមិននាំនាងទៅជាមួយក្នុងបេសកកម្មនេះទេសេលីមានការញាក់ផ្អើលហើយសួរថាហេតុអ្វីដូច្នេះលាក់ប្រាប់នាងថាវាមានគ្រោះថ្នាក់ពេកសម្រាប់អ្នកដែលមានរ៉េងដូចនាងក្នុងការចូលរួមបេសកកម្មបែបនេះសេលីនិយាយថាវាអយុត្តិធម៌ណាស់ព្រោះសៀអាចទៅជាមួយគាត់បានហើយពួកគេមានកម្លាំងបាក់ផែគ្នាប៉ុន្តែលាក់ប្រាប់នាងថាវាខុសគ្នាព្រោះយោងទៅតាមច្បាប់នៃកុលសម្ព័ន្ធរបស់សៀគឺសៀត្រូវតែទៅប៉ុន្តែលាក់មិនស្រួលចិត្តក្នុងការដាក់កូនស្រីរបស់មិត្តល្អរបស់គាត់ឲ្យស្ថិតនៅក្នុងគ្រោះថ្នាក់បែបនោះទេដើម្បីធ្វើឲ្យនាងមានអារម្មណ៍ធូរស្រាលក៏ប្រាប់នាងថាគាត់នឹងមានការងារសំខាន់មួយសម្រាប់នាងហើយសូមឲ្យសេលីមើល Tiger Burger ខណៈពេលដែលគាត់មិននៅសរុបមកគាត់មិនអាចនាំ Burger ទៅជាមួយគាត់នៅមាត់ទ្វារសត្រូវបាននោះទេរាជធានីមានរបាំងដ៏រឹងមាំមួយដូច្នេះគាត់មិនចាំបាច់ព្រួយបារម្ភអំពី Vampire កម្រិត Lord ណាមួយចូលមកកំណត់គោលដៅលើ Burger នោះទេប៉ុន្តែគាត់ប្រាប់សេលីថាទោះបីជាមានរបាំងក៏ដោយតែគាត់នៅតែត្រូវការនរណាម្នាក់នៅទីនេះដើម្បីមើល Tiger Burger ខណៈពេលដែលគាត់មិននៅពីដំបូងសេលីមានការតូចចិត្តចំពោះការត្រូវបានទុកចោលប៉ុន្តែដោយសារលើនេះឡាក់និយាយបែបនេះនាងនិយាយថានាងមានគោលបំណងពិសេសមួយដើម្បីបំពេញដូច្នេះនាងក៏យល់ព្រមនៅនឹងការពារ Burger ឲ្យឡាក់ភ្លាមនោះកូរ៉ាន់ក៏បានមកដល់ផ្ទះហើយនៅពេលដែលសេលីឃើញគាត់នាងក៏ចាប់ផ្ដើមយំហើយសុំទោសចំពោះការកិរិយាមិនសមរម្យរបស់នាងចំពោះគាត់ក្នុងរយៈពេលប្រហែលថ្ងៃកន្លងមកនេះហើយកូរ៉ាន់រីករាយដែលសេលីលែងខឹងនឹងគាត់ប៉ុន្តែគាត់ប្រាប់នាងថានាងមិនចាំបាច់យំទេព្រោះវាធ្វើឲ្យគាត់មិនស្រួលចិត្តឡើយគាត់ចង់ដឹងបន្តិចអំពីអ្វីដែលធ្វើឲ្យនាងខឹងនឹងគាត់ខ្លាំងបែបនោះដូច្នេះគាត់ក៏សួរសេលីអំពីរឿងនោះហើយនាងបញ្យល់ថានាងគិតថាឡាក់ជាកូនចុងរបស់គាត់ហើយនៅពេលដែលកូរ៉ាន់ឮបែបនេះគាត់ក៏ព្រោះភេសជ្ជៈរបស់គាត់ចេញព្រោះគាត់មិនចង់ជឿថានាងមានគំនិតគួរឲ្យអស់សំណើចបែបនេះទេប្រសិនបើសេលីកំពុងកាត់ច្រើនអំពីគំនិតបែបនោះនៅក្នុងក្បាលរបស់នាងកូរ៉ាន់ចាប់ផ្ដើមព្រួយបារម្ភថានាងប្រហែលជាបានបង្កបញ្ហាជាច្រើនដល់ឡាក់ហើយគាត់បានងាកទៅរកឡាក់ដើម្បីសុំទោសចំនួនកូនស្រីរបស់គាត់គាត់និយាយថាគាត់មិនដឹងថាហេតុអ្វីបានជាសេលីចូលចិត្តការសន្និដ្ឋានទៅពីទៅពីគ្រប់ពេលនោះទេប៉ុន្តែឡាក់ប្រកាសថានាងបានទទួលវាពីកូរ៉ាន់ព្រោះគាត់អាចចងចាំជាច្រើនដងថាគាត់ត្រូវបង្ខំចិត្តដោះស្រាយជាមួយនឹងការយល់ច្រឡំរបស់កូរ៉ាន់នៅពេលដែលពួកគេផ្សងព្រេងជាមួយគ្នាកូរ៉ាន់ចាប់ផ្ដើមពិចារណាឡើងវិញអំពីការអនុញ្ញាតឲ្យសេលីក្លាយជាអ្នកផ្សងព្រេងពីព្រោះក្នុងអត្រានេះនាងអាចនឹងត្រូវគេបោកបញ្ឆោតនៅទីនោះប៉ុន្តែឡាក់ប្រាប់កូរ៉ាន់ថាគ្មានអ្វីត្រូវព្រួយបារម្ភនោះទេព្រោះគាត់នឹងនៅក្បែរដើម្បីតាមដានសេលីនិងធ្វើឲ្យប្រកាសថានាងមិនជួបបញ្ហាកូរ៉ាន់រីករាយយ៉ាងខ្លាំងពេលលើបែបនេះដូច្នេះគាត់ក៏អោបឡាក់ហើយអរគុណឡាក់ប៉ុន្តែភ្លាមៗនោះសេលីក៏ត្រឡប់មកវិញហើយពេលនាងឃើញកូរ៉ាន់កំពុងអោបឡាក់នាងក៏សន្និដ្ឋានខុសមួយទៀតដូច្នេះឡាក់និងកូរ៉ាន់ត្រូវបង្ខំចិត្តចំណាយពេល1ម៉ោងបន្ទាប់ដើម្បីបញ្យល់ថានាងគិតខុសម្ដងទៀតបន្ទាប់ពីពួកគេអាចបញ្យល់សេលីឲ្យយល់រួចហើយវាក៏ដល់ពេលដែលពួកគេត្រូវត្រឡប់ទៅប្រធានបទវិញដូច្នេះកូរ៉ាន់សូមព័ត៌មានលម្អិតបន្ថែមអំពីស្ថានភាព Vampire ដែលឡាក់បានលើកឡើងពីមុនឡាក់ប្រាប់គាត់ថាយោងទៅតាមសៀមាន Vampire High Lord ម្នាក់កំពុងធ្វើសកម្មភាពនៅទីនេះហើយកូរ៉ាន់មានការភ្ញាក់ផ្អើលនៅពេលឮគាត់និយាយរឿងនេះពីព្រោះការមានវត្តមានរបស់ Vampire High Lord ធ្វើឲ្យស្ថានភាពកាន់តែស្មុគស្មាញឡាក់និយាយថាពួកគេត្រូវរកវិធីដើម្បីធានាសុវត្ថិភាពរបស់ Burger ស្របពេលដែលពួកគេវាយប្រហារប្រាសាទរបស់ Vampire High Lord ហើយកូរ៉ាន់យល់ស្របប៉ុន្តែដោយសារគាត់បានឮថា Burger មានថាមពលអំផ្លាញ Vampire ក៏សួរថាតើពួកគេអាចសុំឲ្យ Burger ជួយពួកគេកម្ចាត់ Vampire High Lord បានឬអត់ប៉ុន្តែជាអកុសលរឿងនោះមិនអាចរួចទេលូសារ៉ាបញ្យល់ថាថាមពលរបស់ Burger ដំណើរការទៅលើ Vampire ខណៈពេលដែលពួកវាកំពុងស្ថិតនៅក្នុងដំណាក់កាលប្រែកាយប៉ុណ្ណោះហើយខណៈពេលដែលសមត្ថភាពរបស់ Burger អាចមានប្រយោជន៍ក្នុងការប្រយុទ្ធតែការប្រយុទ្ធខណៈពេលដែលការពារ Burger គឺមានគ្រោះថ្នាក់ខ្លាំងណាស់ពីព្រោះប្រសិនបើមានអ្វីមួយខុសនោះសត្រូវនឹងអាចចាប់យក Burger បានហើយពួកគេពិតជាមិនចង់ឲ្យ Burger ធ្លាក់ចូលទៅក្នុងដៃរបស់ Vampire នោះទេពីព្រោះប្រសិនបើ Vampire បានផឹកឈាមរបស់ Serafall នោះវានឹងស្រូបយកថាមពលបណ្ដាសាច្រើនរហូតដល់មេដៃដែលវាមាននិងបើកច្រកទ្វារអាណាចក្រភ្លាមៗដែលអនុញ្ញាតឲ្យ Dark Lord ចេញមកឡាក់និងអ្នកផ្សេងទៀតមានការភ្ញាក់ផ្អើលនៅពេលឮរឿងនេះពីព្រោះពួកគេមិនដឹងថាហានិភ័យខ្ពស់បែបនេះទេហើយលើនេះពួកគេពិតជាមិនអាចយក Burger ទៅចិត្តសមរភូមិបានឡើយប៉ុន្តែពួកគេនៅតែត្រូវព្រួយបារម្ភអំពីការស្វែងរកកន្លែងសុវត្ថិភាពដើម្បីរក្សាទុកវានៅពេលនោះកូរ៉ាន់បានណែនាំថាពួកគេអាចសុំជំនួយពីអេរិកហើយនៅពេលដែលគាត់និយាយបែបនេះឡាក់ចាំថាឥឡូវនេះអេរិកគឺជាស្ដេចដូច្នេះប្រសិនបើពួកគេបញ្យល់ស្ថានភាពទៅគាត់នោះគាត់មិនគួរមានបញ្ហាក្នុងការការពារ Burger នៅក្នុងរាជវាំងនោះទេកូរ៉ាន់បានបញ្ជូនអ្នកនាំសារទៅវាំងភ្លាមៗដើម្បីឲ្យអេរិកដឹងថាពួកគេជិតទៅដល់ហើយមួយសន្ទុះក្រោយមកពួកគេទាំងអស់គ្នាបានទៅដល់វាំងហើយត្រូវបាននាំទៅកាន់បន្ទប់រងចាំមួយសន្ទុះក្រោយមកអេរិកដើរចូលមកជាមួយកូនស្រីពីរនាក់របស់គាត់គឺម៉ារីហើយនិងឆាឡុតហើយអេរិកនាំពួកគេមកព្រោះតែពួកគេទាំងពីរចង់ជួបឡាក់ខ្លាំងណាស់ដោយសារតែអេរិកបានប្រាប់ពួកគេថាឡាក់បានត្រឡប់មកវិញឡាក់រីករាយដែលបានជួបកូនរបស់មិត្តល្អរបស់គាត់ហើយម៉ារីរំភើបយ៉ាងខ្លាំងព្រោះឡាក់ជាហេរ៉ូរបស់នាងហើយនាងធំឡើងដោយបានឮរឿងរ៉ាវជាច្រើនអំពីគាត់នាងថែមទាំងសុំឡាក់ចុះហត្ថលេខាលើសៀវភៅរូបភាពរបស់នាងអំពីគាត់ទៀតផងប៉ុន្តែឡាក់មានការភ្ញាក់ផ្អើលនៅពេលដែលនាងនិយាយបែបនេះព្រោះគាត់មិនដឹងថាគាត់មានទំនិញឡើយ
សៀបញាក់ផ្អើលដែលឡាក់មិនដឹងអំពីសភៅរូបភាពខណៈដែលវាល្បីល្បាញខ្លាំងណាស់ប៉ុន្តែវាសមហេតុផលណាស់ដែលឡាក់មិនដឹងព្រោះគាត់មិនបាននៅទីនេះអស់រយៈពេល10ឆ្នាំមកហើយមនុស្សគ្រប់គ្នាបញ្យល់គាត់ថាក្មេងៗស្ទើរតែទាំងអស់នៅក្នុងនគរធំឡើងដោយបានឮរឿងរ៉ាវអំពីទង្វើវីរភាពរបស់ឡាក់ហើយសភៅរូបភាពរបស់គាត់គឺជារបស់ចាំបាច់សម្រាប់គ្រួសារនៅពេលនេះហើយសូម្បីតែ Gerberga ក៏ចូលចិត្តសភៅនេះដែរទោះបីជារឿងនេះគ្រាន់តែបង្ហាញថាមនុស្សស្រឡាញ់និងគោរពឡាក់ប៉ុណ្ណាក៏ដោយតែគាត់នៅតែគិតថាវាចម្លែកបន្តិចដែលគាត់មានអ្នកគាំទ្របែបនេះភ្លាមនោះម៉ារីបានដើរត្រក Lucera ហើយសួរគាត់ថាតើនាងអាចប៉ះ Gerberga បានដែរទេព្រោះវាមើលទៅទន់ហើយនឹងងាយស្រួលអោបហើយ Gerberga ហាក់ដូចជាមិនមានបញ្ហាជាមួយរឿងនេះទេដូច្នេះ Lucera ក៏អនុញ្ញាតឲ្យនាងប៉ះ Gerberga ហើយ Charlotte ក៏ចូលរួមដែរពួកគេទាំងពីរកំពុងមានភាពសប្បាយរីករាយជាច្រើនប៉ុន្តែនៅមានរឿងជាច្រើនសម្រាប់ពួកគេវិភាសាគ្នាដូច្នេះ Goran បានប្រាប់ឲ្យ Celis នាំ Marie និង Charlotte ទៅបន្ទប់មួយទៀតហើយលេងជាមួយពួកគេមួយរយៈពេលពួកគេទៅបាន Eric អរគុណឡាក់ដែលបានចំណាយពេលជួបកូនស្រីទាំងពីររបស់គាត់ព្រោះពួកគេពិតជាចង់ជួបគាត់ហើយទោះបីជាឡាក់ប្រហែលជាមិនយល់ពីភាពធ្ងន់ធ្ងរនៃអ្វីដែលគាត់បានធ្វើសម្រាប់ពួកគេក៏ដោយតែមនុស្សគ្រប់រូបនៅលើទ្វីបនេះជំពាក់ជីវិតដ៏សុខសាន្តបច្ចុប្បន្នរបស់ពួកគេដោយសារតែការលះបង់ដែលឡាក់បានធ្វើហើយវាក៏រួមបញ្ចូលទាំង Goran និង Eric ផងដែរព្រោះគ្មាននរណាម្នាក់ក្នុងចំណោមពួកគេនឹងបានឃើញកូនរបស់ពួកគេធំឡើងបែបនេះទេបើសិនបើគ្មានឡាក់ឡាក់រីដេដែលបានលើថាគាត់ពិតជាត្រូវបានប្រជាជនទាំងអស់នៅក្នុងនគរកោតសរសើរព្រោះវាមានន័យថាការលះបង់របស់គាត់មានតម្លៃប៉ុន្តែពេលគិតទៅគាត់នឹកឃើញថាមានសមាជិកម្នាក់ទៀតនៃក្រុម Hero ហើយគាត់មិនបានជួប Levi ទាល់តែសោះចាប់តាំងពីគាត់ត្រឡប់មកវិញ Eric បញ្យល់ថា Levi ពិតជាចង់មកជួបឡាក់បន្ទាប់ពីនាងឮថាគាត់បានត្រឡប់មកវិញប៉ុន្តែនាងពិតជារវល់ដឹកនាំពួកបរិសុទ្ធរបស់នគរដូច្នេះនាងមិនមានឱកាសចាកចេញពីព្រះវិហារមួយរយៈមកហើយទន្ទឹមនឹងនេះនៅក្នុងបន្ទប់មួយផ្សេងទៀត Celis និងក្មេងៗត្រូវបានអ្នកបម្រើឈ្មោះ Roanna នាំមកប៉ុន្តែ Roanna ហាក់ដូចជាមានចេតនាអាក្រក់ពីព្រោះនោះមិនមែនជាកែវភ្នែករបស់មនុស្សស្លូតត្រង់នោះទេត្រឡប់មកខាងឡាក់វិញគាត់ទើបតែបញ្ចប់ការប្រាប់ Eric អំពីអ្វីគ្រប់យ៉ាងដែលពួកគេបានដឹងរហូតមកទល់ពេលនេះហើយ Eric មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលគាត់ដឹងថាពួក Vampire មានគម្រោងបើកច្រកទ្វារអាណាចក្រដើម្បីឲ្យ Dark Lord អាចឈ្លានពានអាណាចក្រនេះឡាក់ប្រាប់ Eric ថាពួកគេត្រូវយកចិត្តទុកដាក់ជាពិសេសដើម្បីធានាថា Vampire មិនអាចចាប់បាន Gerberga ពីព្រោះការផឹកឈាមរបស់ Gerberga នឹងអាចឲ្យពួកវាបើកច្រកទ្វារភ្លាមៗហើយ Eric យល់ដូច្នេះគាត់ក៏ប្រាប់ពួកគេថាគាត់នឹងរៀបចំដើម្បីធានាថាទាំង Lucera និង Gerberga មានសុវត្ថិភាពនៅក្នុងវាំងដោយបានចាត់ការរឿងនេះរួចរាល់ឥឡូវនេះឡាក់និងសៀមានសេរីភាពក្នុងការទៅប្រយុទ្ធជាមួយ Vampire High Lord ប៉ុន្តែនិយាយអំពី Vampire High Lord Eric សួរឡាក់ថាតើគាត់មានផែនការសម្រាប់របៀបដែលពួកគេនឹងកម្ចាត់វាដែរទេឡាក់និយាយថាគាត់មានផែនការហើយបញ្យល់ថាគាត់នឹងប្រមូលផ្ដុំអ្នកចម្បាំង Biskin មួយក្រុមហើយបន្ទាប់មកនៅពេលដែលពួកគេទាំងអស់ស្ថិតនៅក្នុងទីតាំងគាត់នឹងសៀនឹងសម្រុកចូលទៅក្នុងសម្បុករបស់ Vampire ដោយផ្ទាល់ Eric និង Goran ប្រាប់គាត់ថានោះមិនមែនជាផែនការល្អទេប៉ុន្តែឡាក់គិតថាវាពិតជាល្អណាស់ព្រោះការធ្វើដូច្នោះនឹងទាក់ទាញ Vampire Lord ធម្មតាទាំងអស់មករកគាត់និងសៀហើយគណៈពេលដែល Vampire Lord ទាំងអស់នោះរវល់វានឹងជាឱកាសដ៏ល្អឥតខ្ចោះសម្រាប់អ្នកចម្បាំង Biskin ដើម្បីវាយផា Vampire High Lord Goran យល់ស្របថាយុទ្ធសាស្ត្រនេះអាចដំណើរការបានប៉ុន្តែគាត់គិតថាវាជាការប្រសើរសម្រាប់អ្នកចម្បាំង Biskin ក្នុងការធ្វើជាការអង្វែដែនគណៈដែលឡាក់ចាត់ការ Vampire High Lordឡាក់សួរថាហេតុអ្វីព្រោះគាត់ចង់រ៉ាប់រងផ្នែកដ៏គ្រោះថ្នាក់បំផុតនៃការងារនេះហើយគាត់ប្រកាសណាស់ថាការដោះស្រាយជាមួយនឹងវង Vampire Lord គឺពិបាកជាងការដោះស្រាយជាមួយនឹង Vampire High Lord តែម្នាក់ប៉ុន្តែគណៈដែលវាអាចជាការពិតតែ Goran មិនគិតថា Biskin ណាម្នាក់អាចកម្ចាត់ Vampire High Lord បានដោយគ្មានឡាក់នោះទេដូច្នេះឡាក់ត្រូវតែជាអ្នកវាយផា Vampire High Lordជាកសលផែនការបែបនេះមានន័យថា Biskin មួយចំនួននឹងបាត់បង់ជីវិតរបស់ពួកគេនៅក្នុងសមរភូមិប៉ុន្តែសៀនិយាយថានោះជាតម្លៃដែលពួកគេសុខចិត្តចំណាយពីព្រោះការបញ្ឈប់ Vampire High Lord គឺមានសារៈសំខាន់ខ្លាំងណាស់Goran ចង់បញ្ជូនកម្លាំងជំនួយពី Guild ដើម្បីជួយក្នុងសមរភូមិណាប៉ុន្តែដោយសារ Vampire មាន skill សណ្ដំការបញ្ជូនមនុស្សណាម្នាក់ចូលទៅនឹងនាំឲ្យមានគ្រោះមហន្តរាយព្រោះមិនដូច Biskin ដែលមានភាពស៊ាំនិង skill សណ្ដំទេមនុស្សងាយនឹងត្រូវបានសណ្ដំហើយបើសិនបើមនុស្សត្រូវបានវាសណ្ដំវាពិបាកណាស់ក្នុងការដឹងភ្លាមដែលជាអ្វីដែលបានកើតឡើងចំពោះអ្នកបម្រើ Roanna ព្រោះវាមើលទៅដូចជានាងត្រូវបាន Vampire សណ្ដំជាមុនហើយត្រូវបាន Vampire បញ្ជាឲ្យចាក់សោ Celis និងក្មេងៗនៅក្នុងបន្ទប់មួយដែលមានច្រកទ្វារមួយត្រូវបានរៀបចំឡើងដើម្បីអនុញ្ញាតឲ្យ Vampire ធម្មតា3នាក់កើតឡើងមក Vampire ធម្មតាទាំងនោះច្បាស់ជាមានអំណងចាប់ខ្លួន Gerberga ហើយឥឡូវនេះ Celis មិនមានដាវរបស់នាងនៅជាមួយនាងដើម្បីប្រយុទ្ធទេប៉ុន្តែនាងមិនព្រមឲ្យ Vampire ទាំងនោះធ្វើបាបក្មេងៗឬ Gerberga ទេដូច្នេះនាងក៏ប្រែក្លាយជើងទម្រទៀនទៅជាលំពេងបណ្ដោះអាសន្នមុនពេលស្ទុះទៅវាយផា Vampire ទាំងនោះ Vampire ព្យាយាមសណ្ដំ Celis ប៉ុន្តែនាងបានរំពឹងទុករឿងនេះរួចហើយដូច្នេះនាងក៏បានបិទភ្នែករបស់នាងទាន់ពេលវេលាដើម្បីជៀសវាងវាហើយបន្ទាប់មកនាងក៏បន្តប្រើជើងទម្រទៀនដើម្បីទប់ទល់នឹង Vampireនាងធ្វើបានយ៉ាងល្អពីដំបូងប៉ុន្តែវាហួសពីអ្វីដែលជើងទៀនអាចទ្រាំទ្របានដូច្នេះវាក៏បានបាក់ហើយ Celis ក៏គ្មានអាវុធម្ដងទៀតពួក Vampire រៀបនឹងវាយផាម្ដងទៀតប៉ុន្តែភ្លាមៗនោះការផ្ទុះមួយបានធ្វើឲ្យពួកវាដួលព្រោះឡាក់បានឮសំឡេងចលាចលហើយបានបញ្ញាប់មកភ្លាមៗនៅពេលដែលគាត់ដឹងថាមានអ្វីមួយខុសប្រក្រតី
កាត់ទៅមុននេះបន្តិចគណៈដែលឡាក់និងអ្នកផ្សេងទៀតកំពុងនិយាយគ្នាឡាក់ស្រាប់តែមានអារម្មណ៍ពីអ្វីមួយខុសប្រក្រតីហើយលោតចេញតាមបង្អួចភ្លាមៗដើម្បីមើលថាតើវាជាអ្វីពេលចេញទៅដល់ខាងក្រៅគាត់បានឃើញប្រភពថាមពលងឹតហើយបានផ្លាស់ប្ដូរទិសដៅនៅពាក់កណ្ដាលអាកាសដើម្បីឲ្យគាត់អាចទៅដល់ទាន់ពេលដើម្បីជួយសង្គ្រោះក្មេងស្រីទាំងនោះនៅពេលឡាក់ទៅដល់ពួក Vampire បានព្យាយាមប្រើវេទមន្តសណ្ដំរបស់ពួកវាមកលើគាត់ប៉ុន្តែចិត្តរបស់ឡាក់ខ្លាំងពេកមិនអាចដំណើរការបានដូច្នេះគាត់ក៏លាដៃរបស់គាត់ដោយធម្មតាហើយប្រើវេទមន្តដើម្បីចាប់ពួក Vampire នៅក្នុងពពុះមួយបន្ទាប់មកគាត់បន្តបង្រួមពពុះដែលមានពួក Vampire នៅខាងក្នុងរហូតដល់ពួកវាត្រូវបានកំទេចទៅជាចំណុចមួយដែលគ្មានអ្វីនៅសល់ពីរាងកាយរបស់ពួកវាសេលីមានការភ្ញាក់ផ្អើលចំពោះអ្វីដែលនាងទៅតែឃើញព្រោះនាងមិនបានដឹងថាឡាក់មានថាមពលអញ្ចឹងពីមុនមកទេហើយភ្លាមៗនោះទ្វារក៏ត្រូវបាន Goran និង Eric ធាក់កំទេចដែលពួកគេចូលមកដោយការព្រួយបារម្ភ Eric សួរកូនស្រីរបស់គាត់ថាតើពួកគេមានកើតអីឬអត់ហើយពួកគេប្រាប់គាត់ថាពួកគេមិនអីទេព្រោះសេលីបានការពារពួកគេសេលីមានអារម្មណ៍ថានាងពិតជាមិនបានធ្វើអ្វីច្រើនទេប៉ុន្តែឡាក់ប្រាប់នាងថាបើសិនបើនាងមិនបានប្រយុទ្ធនឹងពួក Vampire រហូតដល់គាត់មកដល់ទេនោះអ្វីៗនឹងយឺតពេលព្រមនោះច្រកទ្វារចាប់ផ្ដើមមានប្រតិកម្មម្ដងទៀតហើយវាហាក់ដូចជាមាន Vampire កាន់តែច្រើនរៀបនឹងមកដល់ដូច្នេះឡាក់សម្រាប់ចិត្តប្រើវេទមន្តរបស់ Lucera ដើម្បីបង្កើតការបំភាន់ភ្នែកមួយនៅពេលដែល Vampire ចេញមកពីច្រកទ្វារអ្វីដែលពួកគេឃើញគឺការបំភាន់ភ្នែករបស់ Vampire Lord ទី8ដែលឡាក់បានសម្លាប់ពីមុនហើយ Vampire តូចៗក៏អន់គ្រប់មេរបស់ពួកវាភ្លាមៗឡាក់ទាមទារចង់ដឹងថាតើពួកវាកំពុងធ្វើអ្វីនៅទីនេះដូច្នេះ Vampire បញ្យល់ថាពួកវាមកទីនេះតាមបញ្ជារបស់ Vampire Lord ទី6ពីព្រោះសញ្ញាជីវិតរបស់ Vampire 3នាក់ដែលត្រូវបានបញ្ជូនមកទីនេះមុននេះស្រាប់តែបាត់ហើយពួកវាត្រូវរកឲ្យឃើញពីមូលហេតុដែលរឿងនោះកើតឡើងឡាក់ប្រាប់ពួកវាថាគាត់បានសម្លាប់ Vampire 3នាក់នោះចំពោះបទអក្រិតនៃការមិនគោរព Vampire Lord ហើយ Vampire តូចៗមិនមានជំនឿអ្វីក្រៅពីទទួលយកការបញ្យល់នោះទេប៉ុន្តែបន្ទាប់មកឡាក់សួរពួកវាថាហេតុអ្វីបានជាពួកវាត្រូវបានចាត់តាំងឲ្យមកទីនេះតាំងពីដំបូងហើយ Vampire តូចៗបានប្រាប់គាត់ថាពួកវាកំពុងព្យាយាមចាប់ខ្លួន Gerberga ហើយពួកវាមានអ្នកបម្រើជាច្រើនអ្នកនៅក្នុងវាំងដែលត្រូវបានសណ្ដំដើម្បីជួយពួកវាអនុវត្តបេសកកម្មឡាក់ចាប់ផ្ដើមយល់ពីផែនការពេញលេញនៅទីនេះប៉ុន្តែគាត់មានសំណួរចុងក្រោយមួយសម្រាប់ Vampire ទាំងពីរហើយសួរពួកវាថាតើច្រកទ្វារនេះនឹងនាំគាត់ទៅរក Vampire Lord ទី6ដែរទេ Vampire បញ្ជាក់រឿងនេះហើយនៅពេលដែលពួកវាលែងចាំបាច់ឡាក់ក៏កំទេចពួកវាចោលឡាក់សួរ Eric ថាតើវាអាចទៅរួចដោយរបៀបណាដែល Vampire អាចចូលមកទីនេះបានទោះបីជាមានរបាំងការពារពីលើវាំងក៏ដោយខណៈដែលវាជាការពិតដែលថារបាំងនោះជាធម្មតានឹងបញ្ឈប់ច្រកទ្វារពីការបង្កើតឡើងនៅទីនេះតែវានៅតែអាចទៅរួចក្នុងការលួចដាក់ច្រកទ្វារដែលបានរៀបចំទុកជាមុនហើយជាមួយហេតុផលនោះឡាក់ប្រាប់ Eric ថាគាត់ប្រហែលជាគួរតែធ្វើការចាប់ខ្លួនអ្នកបម្រើដែលត្រូវបានសណ្ដំដោយចាប់ផ្ដើមជាមួយ Rowana ព្រោះនាងជាអ្នកដែលបានយកថាសដែលមានច្រកទ្វារមកជាមួយទន្ទឹមនឹងនេះឡាក់មានគម្រោងឆ្លងកាត់ច្រកទ្វារហើយប្រឈមមុខនឹង Vampire Lord ទី6ដូច្នេះគាត់បានសុំឲ្យ Goran បំផ្លាញវានៅពេលដែលគាត់ឆ្លងកាត់រួចដើម្បីកុំឲ្យ Vampire ផ្សេងទៀតអាចឆ្លងកាត់វាបានបន្ទាប់មកឡាក់បានចូលទៅក្នុងច្រកទ្វារហើយនៅពេលដែលគាត់ទៅដល់ម្ខាងទៀតក៏បញ្ញាប់ទៅបន្ទប់បល្ល័ង្ករបស់ Vampire Lord ទី6ភ្លាមៗមុនពេលធាក់ទម្លុះទ្វារ Vampire Lord និងកូនចៅរបស់វាភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយ Vampire តូចៗមួយចំនួនព្យាយាមសណ្ដំទៅលើឡាក់ប៉ុន្តែពួកវាមិនមែនជាដៃគូនឹងគាត់ឡើយហើយមិនយូរប៉ុន្មានអ្នកដែលនៅសល់គឺ Vampire Lord ទី6 Vampire Lord បានដកដាវរបស់វាចេញហើយប៉ះទង្គិចជាមួយឡាក់ប៉ុន្តែមិនយូរប៉ុន្មានវាដឹងថាឡាក់គឺហួសពីសមត្ថភាពរបស់វាតាក់ទងនឹងកម្លាំងហើយនឹង skill ហើយមុនពេលវាដឹងរឿងនេះវាក៏ត្រូវបានឡាក់កាត់ដាច់ជាពីរ Vampire Lord ទាមទារចង់ដឹងថាតើឡាក់ជានរណាព្រោះវាមិនធ្លាប់ឮអំពីមនុស្សខ្លាំងបែបនេះពីមុនមកទេប៉ុន្តែឡាក់មិនមានបំណងបង្ហាញអត្តសញ្ញាណរបស់គាត់ទៅ Vampire ទេដូច្នេះគាត់គ្រាន់តែសួរថាតើវាអាចសណ្ដំអ្នកបម្រើនៅក្នុងវាំងបានដោយរបៀបណាទោះជាយ៉ាងណាក៏ដោយ Vampire មិនព្រមនិយាយដូច្នេះឡាក់ក៏បានចាក់ក្បាលរបស់វាដើម្បីសម្លាប់វាជារៀងរហូតបន្ទាប់មកគាត់បំផ្លាញមេដៃហើយស្រូបយកថាមពលងឹតទាំងអស់ចូលទៅក្នុងដាវប៉ុន្តែទោះបីជាគាត់ឈ្នះក៏ដោយតែគាត់មិនមានអារម្មណ៍រីករាយឬពេញចិត្តទេព្រោះតែគ្រាន់តែមើលទៅលើកំណរគ្រោងឆ្អឹងដែលរាយប៉ាយជុំវិញទីនោះគាត់អាចដឹងបានថា Vampire Lord ប្រកាសជាបានសម្លាប់មនុស្សរាប់មិនអស់ហើយគាត់មានអារម្មណ៍មិនល្អដែលមិនអាចជួយសង្គ្រោះពួកគេបានបន្ទាប់មកគាត់ចំណាយពេល2ម៉ោងបន្ទាប់សម្រាប់ Vampire ទាំងអស់ដែលគាត់អាចរកឃើញនៅក្នុងអគារនោះប៉ុន្តែនៅពេលដែលគាត់ចេញទៅខាងក្រៅគាត់បានឃើញថាមានភូមិមួយនៅក្បែរនោះហើយមនុស្សត្រូវបាន Vampire សម្លាប់រង្គាលទាំងស្រុងរួចទៅហើយនៅព្រឹកបន្ទាប់គាត់បានត្រឡប់ទៅវាំងវិញជាកន្លែងដែល Goran និង Eric កំពុងរងចាំជាមួយនឹងក្រុមទាហានក្នុងករណី Vampire សម្រាប់ចិត្តបើកការវាយប្រហារទាំងស្រុងពួកគេបានធូរចិត្តនៅពេលឃើញថាឡាក់បានត្រឡប់មកវិញដោយសុវត្ថិភាពហើយកាន់តែពិសេសទៅទៀតនៅពេលដែលគាត់ប្រាប់ពួកគេថាគាត់បានសម្លាប់ Vampire ទាំងអស់នៅក្នុងសម្បុក Vampire រួចហើយប៉ុន្តែមុនពេលពួកគេអាចអបអរសាទរឡាក់ក៏បានប្រាប់ពួកគេថាមានភូមិមួយនៅជិតសម្បុក Vampire ដែលត្រូវបានបំផ្លាញទាំងស្រុងហើយគាត់មានអារម្មណ៍ខុសឆ្គងយ៉ាងខ្លាំងពីព្រោះបើសិនបើគាត់បានដឹងអំពីផែនការរបស់ Vampire មុននេះនោះគាត់ប្រហែលជាអាចជួយសង្គ្រោះមនុស្សទាំងនោះបានប៉ុន្តែ Goran ប្រាប់គាត់ថាបើសិនបើមាននរណាម្នាក់ត្រូវស្ដីបន្ទោសនៅទីនេះនោះវាគឺជាគាត់ព្រោះក្នុងនាមជា Guild Master គាត់គួរតែជាអ្នកធានាសុវត្ថិភាពរបស់អ្នកភូមិទាំងនោះគាត់សន្យាថានឹងបញ្ជូនមនុស្សទៅភូមិនោះឲ្យបានឆាប់តាមដែលអាចធ្វើទៅបានដើម្បីធ្វើការបញ្ចុះសពឲ្យបានត្រឹមត្រូវសម្រាប់អ្នកភូមិទាំងអស់ដែលបានស្លាប់នៅទីនោះហើយក្នុងពេលនេះពួកគេត្រូវពិភាក្សាគ្នាពីអ្វីដែលពួកគេបានដឹង
ពួកគេបានចាប់ខ្លួនរ៉ូណារួចហើយជាសំណាងល្អការត្រូវបានសណ្ដំគឺជារឿងមួយដែលអាចបញ្ច្រាស់បានដូច្នេះនាងគួរតែអាចត្រឡប់មកធម្មតាវិញប៉ុន្តែមានអ្នកបម្រើពី3នាក់ទៀតដែលត្រូវបានប្រែក្លាយទៅជា Vampire ពេញលេញរួចហើយដូច្នេះមនុស្សទាំងនោះមិនអាចសង្គ្រោះបានទេបើសិនបើ Vampire អាចសណ្ដំអ្នកបម្រើជាច្រើនបាននោះ Eric ខ្លាចថាវាំងនេះមិនមានសុវត្ថិភាពគ្រប់គ្រាន់ដើម្បីការពារ Gerberga ទេដូច្នេះពួកគេប្រហែលជាត្រូវស្វែងរកកន្លែងថ្មីដើម្បីលាក់ Gerberga ប៉ុន្តែលាក់កាត់សម្ដី Eric ហើយនិយាយថាវាមិនចាំបាច់ទេព្រោះគាត់មានគម្រោងកម្ចាត់ Vampire High Lord ដើម្បីបញ្ចប់រឿងនេះជារៀងរហូតEric គិតថាវាជាគំនិតល្អព្រោះការកម្ចាត់មេខ្លោងនឹងដោះស្រាយបញ្ហាភាគច្រើនរបស់ពួកគេហើយទោះបីវាពិតជាមានគ្រោះថ្នាក់ក៏ដោយតែ Goran ក៏គាំទ្រគំនិតនេះដែរលាក់មានការភ្ញាក់ផ្អើលពេលឮពួកគេនិយាយបែបនេះព្រោះវាស្ដាប់ទៅដូចជាពួកគេមានអំណងចូលរួមជាមួយគាត់ក្នុងបេសកកម្មនេះប៉ុន្តែ Goran ប្រាប់គាត់ថាវិធីល្អបំផុតដើម្បីធានាបាននូវជោគជ័យនៃការវាយប្រហាររបស់ពួកគេគឺបើសិនមកពួកគេទាំង3នាក់សហការគ្នាម្ដងទៀតដើម្បីអនុវត្តវាលាក់សួរថាតើវាមិនអីមែនទេព្រោះ Eric មាននគរដែលត្រូវគ្រប់គ្រងហើយ Goran ត្រូវរក្សា Gil ឲ្យដំណើរការប៉ុន្តែ Eric និយាយថាបើសិនបើស្ថានភាពកាន់តែអាក្រក់ទៅនោះគាត់អាចឲ្យប្អូនប្រុសរបស់គាត់ស្នងរាជបល្ល័ង្កបានហើយ Goran និយាយថា Gil អាចតែងតាំង Guild Master ថ្មីប៉ុន្តែគ្មាននរណាម្នាក់អាចជំនួសពួកគេបានទេនៅពេលនិយាយអំពីក្រុម Hero ដូច្នេះការប្រយុទ្ធជាមួយលាក់គឺជាអត្ថប្រយោជន៍Silly ក៏និយាយដែរថានាងចង់ទៅជាមួយប៉ុន្តែ Goran បានបដិសេធគំនិតនេះភ្លាមពីព្រោះនិយាយឲ្យត្រង់ទៅ Silly មិនមានអ្វីដែលត្រូវការដើម្បីតាមទាន់ពួកគេទេហើយការនាងមាននៅទីនោះនឹងទៅផ្លូវរបស់ពួកគេ Silly ចង់បកកែកប៉ុន្តែនាងដឹងថាគាត់និយាយត្រូវអំពីនាងដែលខ្សោយពេកមិនអាចទប់ទល់នឹង Vampire High Lord បានទោះជាណាក៏ដោយលាក់បានជាត្រេកហើយណែនាំថា Goran អាចផ្ដល់ដាវមួយរបស់គាត់ទៅ Silly ដើម្បីប្រើព្រោះតាមអ្វីដែលគាត់បានឃើញ Silly មានស្ទីលប្រយុទ្ធស្តៀងគ្នាទៅនឹងគាត់ហើយទោះបីជានាងមិនខ្លាំងគ្រប់គ្រាន់ដើម្បីជួយក្នុងសមរភូមិជាមួយ Vampire High Lord ក៏ដោយតែគាត់ប្រកាសថានាងនៅតែអាចប្រើប្រាស់វាឲ្យមានប្រយោជន៍បានមូលហេតុដែលគាត់បង្កើតគំនិតនេះឡើងព្រោះប្រសិនបើ Vampire អាចជិតចូលទៅក្នុងវាំងបានយ៉ាងងាយស្រួលជាលើកដំបូងនោះប្រហែលជាមានពួក Vampire ជាច្រើនឈរជើងនៅក្បែរនេះហើយមានឱកាសដែលពួកវាអាចវាយប្រហារខណៈពេលដែលលាក់ Goran ហើយនិង Eric មិននៅដូច្នេះលាក់សូមឲ្យនាងធ្វើអ្វីគ្រប់យ៉ាងដែលនាងអាចធ្វើបានដើម្បីការពារ Gerberga និងអ្នកផ្សេងទៀតដំបូងឡើយ Silly គិតថាលាក់គ្រាន់តែផ្ដល់ការងារខ្លាំងៗឲ្យនាងដើម្បីធ្វើឲ្យនាងមានអារម្មណ៍ធូរស្រាលប៉ុន្តែនៅពេលដែលនាងកំពុងឈរយាមមិនយូរប៉ុន្មាននាងដឹងថាលាក់និយាយត្រូវអំពីរឿងដែលមាន Vampire ជាច្រើនទៀតកំពុងលួចលាក់នៅក្បែរនេះពីព្រោះពេលលាក់និងអ្នកផ្សេងទៀតបានចាកចេញ Vampire ជាច្រើនបានបង្ហាញខ្លួនដើម្បីស្វែងរក Gerberga ហើយរឿងតែមួយគត់ដែលឈរនៅចន្លោះពួកវានិង Seraphol គឺ Celisដំបងឡើយពួក Vampire គិតថា Celis មិនមែនជាការគំរាមកំហែងច្រើនទេព្រោះនាងមើលទៅដូចជាក្មេងស្រីធម្មតាម្នាក់ប៉ុន្តែមុនពេលពួកវាដឹង Celis បានស្ទុះចូលរួចហើយកាត់ក្បាល Vampire មួយក្បាលមុនពេលលាក់ចាក់ចេញគាត់បានផ្ដល់ដំបូន្មានខ្លះៗដល់ Silly អំពីរបៀបប្រយុទ្ធនិង Vampire នៅពេលដែលពួកវាព្យាយាមសណ្ដំនាងហើយល្បិចនោះគឺត្រូវវាយប្រហារពួកវាមុនពេលដែលពួកវាមានឱកាសប្រើវេទមន្តលើនាងដូច្នេះ Silly កំពុងស្ដាប់តាមដំបូន្មានរបស់លាក់ហើយបញ្ញាកម្ចាត់ Vampire ទាំងនោះយ៉ាងណាមិញដោយសារឥឡូវនេះនាងមានអាវុធត្រឹមត្រូវហើយការកម្ចាត់ពួកវាមិនមែនជាបញ្ហាសម្រាប់នាងទៀតទេ Vampire នឹងថាពួកវាមិនមានឱកាសប្រឆាំងនឹង Silly ទេដូច្នេះពួកវាក៏ព្យាយាមទៅរក Gerberga ជំនួសវិញប៉ុន្តែនៅពេលដែលពួកវាកំពុងចូលទៅចិត្ត Lucera គាត់បានបើកទ្រង់ដើម្បីបង្ហាញថា Gerberga មិននៅខាងក្នុងទេហើយប្រើវេទមន្តបំផាន់ភ្នែករបស់គាត់ដើម្បីគ្របដណ្ដប់ Vampire នៅខាងក្នុងអណ្ដាតភ្លើងបំផាន់ភ្នែកដែលធ្វើឲ្យពួកវាមិនអាចធ្វើចលនាបានទាំងស្រុងព្រោះពួកវាជឿជាក់ថាពួកវាកំពុងតែឆេះទៅតាមនេះ Silly ត្រៀមខ្លួនបន្តប្រយុទ្ធជាមួយនឹងអ្វីគ្រប់យ៉ាងដែលនាងមានព្រោះនាងចង់ធ្វើឲ្យដោយការរំពឹងទុករបស់លាក់ចំពោះនាងខណៈដែលរឿងនោះកំពុងកាត់ឡើងយើងបានឃើញថាលាក់និងអ្នកផ្សេងទៀតបានយក Gerberga ទៅជាមួយពួកគេការនាំ Gerberga ទៅជាមួយពួកគេទៅកាន់សម្បុក Vampire វាមានហានិភ័យបន្តិចប៉ុន្តែវាជាជំរើសដ៏ល្អបំផុតរបស់ពួកគេនៅពេលនេះព្រោះពួកគេចង់អង្វែរដាន Vampire តូចៗទាំងអស់ដោយធ្វើឲ្យពួកវាគិតថា Gerberga ស្ថិតនៅក្នុងវាំងលាក់មានគម្រោងការពារ Gerberga ជាមួយនឹងអ្វីគ្រប់យ៉ាងដែលគាត់មានដើម្បីធានាថាគ្មានគ្រោះថ្នាក់អ្វីកើតឡើងចំពោះ Gerberga ទេប៉ុន្តែក្រៅពីនេះ Eric មានការភ្ញាក់ផ្អើលនៅពេលដឹងថាសម្បុក Vampire មានទីតាំងនៅជិតនគរពួកគេដឹងថាវានៅកន្លែងណាមួយនៅលើភ្នំទាំងនេះប៉ុន្តែការតាមដានទីតាំងពិតប្រាកដរបស់វានឹងមិនងាយស្រួលនោះទេព្រមនោះក្រុមរបស់ពួកគេក៏បានលើសំឡេងនៅក្នុងកំពតព្រៃហើយមួយសន្ទុះក្រោយមក Biskin ម្នាក់មកពីកុលសម្ព័ន្ធរបស់ Sia ក៏បានចេញមកក៏បញ្យល់ថាគាត់ត្រូវបានគេជូនដំណឹងរួចហើយអំពីផែនការកម្ចាត់ Vampire High Lord ហើយគាត់និង Biskin ផ្សេងទៀតបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីកំណត់ទីតាំងសម្បុករបស់ Vampire High Lord ដើម្បីជួយទោះជាណាក៏ដោយទោះបីជាពួកគេដឹងអំពីទីតាំងពិតប្រាកដរបស់ Vampire High Lord ឥឡូវនេះក៏ដោយក៏ពួកគេមិនអាចបើកការវាយប្រហារណាមួយបានទេព្រោះពួកគេខ្វះកម្លាំងចាំបាច់ Eric ប្រាប់ពួកគេថា Biskin មិនចាំបាច់ព្រួយបារម្ភអំពីការកម្ចាត់ Vampire High Lord ទេព្រោះភារកិច្ចនោះនឹងធ្លាក់មកលើពួកគេដោយសារតែថ្ងៃទៅចាប់ផ្ដើមលេច Vampire ភាគច្រើនគួរតែនៅមិនទាន់ស្រឡះដោយសារតែតែភ្ញាក់ពីដេកហើយវាមានន័យថាពួកវានឹងមិនទាន់មានកម្លាំងពេញលេញនៅឡើយទេដូច្នេះឥឡូវនេះវាជាពេលវេលាល្អឥតខ្ចោះដើម្បីវាយប្រហារលាក់សួរ Biskin ថាតើគាត់អាចអូស Vampire ដែលនៅសល់ទៅជាមួយកងកម្លាំងរបស់គាត់បានទេហើយ Biskin ក៏យល់ព្រមដោយទុកឲ្យលាក់ Goran, Eric ហើយនិង Sia ប្រឈមមុខនឹង Vampire High Lord
បន្ទាប់មកលាក់បោះដាវមួយឲ្យសៀហើយប្រាប់នាងថាវាជាដាវដែលគាត់ទទួលបានពី Vampire Lord ទី6ហើយដាវនេះខ្លាំងគ្រប់គ្រាន់ដើម្បីរួចជីវិតពីការប៉ះទង្គិចជាមួយដាវរបស់ស្ដេចបិសាចដូច្នេះគាត់ប្រកាសថាវាច្បាស់ជាល្អគាត់ក៏បានស្កេនវាដោយប្រើវិទ្ធមន្តវាតម្លៃផងដែរដើម្បីធ្វើឲ្យប្រកាសថាมันមានបណ្ដាសាណាមួយនៅលើវាដូច្នេះសៀមិនចាំបាច់ព្រួយបារម្ភថាវាមានគ្រោះថ្នាក់នោះទេសៀដឹងគុណចំពោះអំណោយនេះហើយសន្យាថានឹងប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីប្រើប្រាស់វាឲ្យមានប្រយោជន៍នៅទីបំផុតពួកគេបានទៅដល់ទីតាំងដែលច្រកចូលទៅកាន់សម្បុក Vampire គួរតែស្ថិតនៅប៉ុន្តែ Eric និង Goran មានការងឿងឆ្ងល់ព្រោះតែអ្វីដែលពួកគេអាចប្រាប់បានគ្មានអ្វីនៅទីនេះទេទោះជាយ៉ាងណាក៏ដោយលាក់ប្រាប់ពួកគេថាពិតជាមានវេទមន្តបំផន់ភ្នែកដើម្បីលាក់វាហើយបន្ទាប់ពីលាក់កម្ចាត់វាចេញច្រកចូលក៏បង្ហាញឲ្យឃើញបន្ទាប់មកលាក់បញ្ចេញវេទមន្តអាប់ងុយដេកហើយបញ្ជូនវាទៅមុនពួកគេហើយទោះបីជាវាមិនខ្លាំងគ្រប់គ្រាន់ដែលអាចដំណើរការលើ Vampire កម្រិតខ្ពស់ក៏ដោយតែវាគួរតែគ្រប់គ្រាន់ដើម្បីផ្ដួល Vampire តូចៗទាំងអស់ដូច្នេះពួកគេមិនចាំបាច់ព្រួយបារម្ភអំពី Vampire តូចៗទេបន្ទាប់មកក្រុមរបស់ពួកគេបានចូលទៅខាងក្នុងហើយ Goran បានសម្លាប់ Vampire Lord ទាំងអស់ដែលពួកគេបានជួបហើយនៅពេលដែល Vampire មួយក្រុមព្យាយាមវាយប្រហារគាត់អ្វីដែលគាត់ធ្វើគឺគ្រាន់តែកាប់ដាវទៅលើដីហើយវាបានបញ្ជូនជញ្ជាំងអណ្ដាតភ្លើងដ៏ខ្លាំងក្លាពីដាវវេទមន្តរបស់គាត់ទៅរកក្រុម Vampire ដោយដុតសម្លាប់ពួកវាភ្លាមៗដោយពួកគេទាំងអស់គ្នាសហការគ្នាពួកគេអាចទៅដល់បន្ទប់បល្ល័ង្ករបស់ Vampire High Lord ក្នុងរយៈពេលដ៏ខ្លីប៉ុន្តែមុនពេលពួកគេអាចចូលទៅបាន Vampire Lord មួយក្រុមធំបានបង្ហាញខ្លួនភ្លាមៗដើម្បីបញ្ឈប់ពួកគេមាន Vampire Lord ប្រហែល30នាក់នៅទីនេះហើយវានឹងចំណាយពេលយូរសម្រាប់ពួកគេដើម្បីប្រយុទ្ធឆ្លងកាត់ Vampire Lord ទាំងអស់ដូច្នេះ Goran និង Eric ប្រាប់លាក់ឲ្យនាំសៀចូលទៅក្នុងបន្ទប់បល្ល័ង្កដើម្បីកម្ចាត់ Vampire High Lord ខណៈពេលដែលពួកគេដោះស្រាយជាមួយនឹង Vampire Lord ធម្មតានៅទីនេះលាក់មិនចង់ទុកឲ្យពួកគេប្រឈមមុខនឹង Vampire Lord ច្រើនបែបនេះទេប៉ុន្តែពួកគេធានាគាត់ថាពួកគេនឹងមិនអីទេដូច្នេះគាត់ក៏ចាប់សៀហើយធាក់ទ្វារទៅកាន់បន្ទប់បល្ល័ង្ករបស់ Vampire High Lord នៅពេលដែល Vampire High Lord ឃើញលាក់វាវាយប្រហារគាត់ភ្លាមប៉ុន្តែលាក់អាចរារាំងការវាយប្រហារបានហើយតបតវិញដោយកាប់ត្រូវដៃរបស់វាបន្ទាប់មកសៀព្យាយាមលួចវាយប្រហារវាពីក្រោយប៉ុន្តែនាងយឺតពេកដូច្នេះ Vampire High Lord ក៏អាចគេចបានទោះជាណាក៏ដោយដោយការបង្ខំវាឲ្យគេចនាងបានបង្វែរដានវាបានយូរល្មមសម្រាប់លាក់ដើម្បីចូលទៅក្នុងទីតាំងហើយកាត់ដៃរបស់វាចេញជាធម្មតាជាមួយនឹងឥទ្ធិពលនៃដាវរបស់ស្ដេចបិសាចវាគួរតែរារាំង Vampire High Lord ពីការបង្កើតឡើងវិញប៉ុន្តែវាបង្ហាញថាការបង្កើតឡើងវិញរបស់ Vampire High Lord គឺខ្លាំងជាងអ្វីដែលពួកគេគិតដូច្នេះការកម្ចាត់វានឹងមិនងាយស្រួលនោះទេ Goran និង Eric នៅតែរវល់ប្រយុទ្ធនឹង Vampire នៅខាងក្រៅដើម្បីអូសបន្លាយពេលវេលាហើយ Goran ហាក់ដូចជាកំពុងជក់ចិត្តយ៉ាងខ្លាំងប៉ុន្តែ Eric ព្រមានគាត់កុំឲ្យទៅឆ្ងាយពេកព្រោះពួកគេអាចនឹងបែកគ្នា Goran ប្រាប់ Eric ថាគាត់មិនចង់ឲ្យស្ដេចរបស់នគរធ្វើការទាំងអស់តែម្នាក់ឯងនោះទេជាកសលខណៈពេលដែល Goran កំពុងរវល់ជាមួយការប្រយុទ្ធរបស់គាត់ Vampire ស្រីម្នាក់បានលួចចូលមកជិត Eric ហើយខំករបស់គាត់ហើយជាធម្មតារឿងនេះនឹងធ្វើឲ្យ Eric ក្លាយជា Vampire ភ្លាមប៉ុន្តែអ្វីដែលធ្វើឲ្យ Vampire នោះភ្ញាក់ផ្អើលគឺគ្មានអ្វីកើតឡើងចំពោះ Eric ទេព្រោះក្នុងនាមជា hero គាត់មានភាពធន់ទាំងជាតិពឹសនិងសណ្ដំដូច្នេះគ្មានអ្វីដែល Vampire ព្យាយាមនិងមានប្រសិទ្ធភាពប្រឆាំងនឹងគាត់ឡើយបន្ទាប់មកគាត់បានសម្លាប់ Vampire នោះដូច្នេះទាំងគាត់និង Goran ក៏បន្តកាន់កាប់បន្ទាយក្នុងពេលជាមួយគ្នានេះឡាំងនៅតែជាប់គាំងក្នុងសមរភូមិជាមួយ Vampire High Lord ចលនារបស់ Vampire High Lord បានប្រែជាយឺតជាងពេលមុនដូច្នេះឡាក់ជឿថារបួសនៅដៃរបស់ Vampire High Lord ពីមុនប្រហែលជាមិនទាន់ជាសះស្បើយទាំងស្រុងនៅឡើយទេហើយបើសិនបើដូច្នោះមែននោះឥឡូវនេះគាត់នឹងសៀមានឱកាសក្នុងការឈ្នះ Vampire High Lord ឡាក់ផ្ដល់សញ្ញាឲ្យសៀវាយប្រហារម្ដងទៀតទៅលើ Vampire High Lord ហើយដោយលើកមុនដែរវារំខាន Vampire High Lord យូរគ្រប់គ្រាន់សម្រាប់ឡាក់ដើម្បីចូលទៅចិត្ត Vampire High Lord ហើយប្រើ skill Drain Touchរឿងនេះធ្វើឲ្យ Vampire High Lord ចុះខ្សោយថែមទៀតដូច្នេះឡាក់ឆ្លៀតឱកាសនោះហើយប្រើដាវរបស់គាត់ដើម្បីកាត់ Vampire High Lord ជាពីរហើយនៅពេលដែល Vampire High Lord ព្យាយាមរត់គេចខ្លួនដោយប្រែទៅជាបជាវ Gerberga បានប្រើថាមពលរបស់វាដើម្បីបញ្ឈប់ការប្រែកាយរបស់ Vampire High Lord Vampire High Lord ស្គាល់ថាមពលរបស់ Seraphol ភ្លាមហើយគាត់ពិតជាភ្ញាក់ផ្អើលដែលឡាក់នឹងហ៊ាននាំ Seraphol ដែលគាត់កំពុងស្វែងរកចូលមកក្នុងសម្បុករបស់គាត់ឡាក់និយាយថាវាមិនសំខាន់ទេព្រោះគាត់មិនដែលអនុញ្ញាតឲ្យ Vampire High Lord យក Gerberga បានឡើយប៉ុន្តែ Vampire High Lord ប្រាប់គាត់ថាការជឿជាក់លើសលប់របស់គាត់នឹងក្លាយជាការធ្លាក់ចុះរបស់គាត់បន្ទាប់មក Vampire High Lord យកមេដៃចេញពីមាត់របស់គាត់ហើយប្រើថាមពលងឹតនៅខាងក្នុងដើម្បីបង្កើតរបាំងនៅជុំវិញពួកគេភ្លាមនោះឡាក់នឹងសៀមានអារម្មណ៍ពីសម្ពាធយ៉ាងខ្លាំងដែលដាក់មកលើពួកគេគ្រប់ទិសទីហើយឡាក់មិនយល់ថាមានអ្វីដែលបណ្ដាលឲ្យមានរឿងនេះទេដូច្នេះ Vampire High Lord បញ្យល់ថានេះគឺជារបាំងពិសិដ្ឋ version របស់ពួកគេជាធម្មតារបាំងពិសិដ្ឋរារាំងចលនាសត្វមិនបរិសុទ្ធទាំងអស់ហើយបើពួកវាកាន់តែខ្លាំងឡើងនោះឥទ្ធិពលនៃរបាំងកាន់តែធំហើយរបាំងមិនបរិសុទ្ធបែបនេះធ្វើបានដូចគ្នាប៉ុន្តែដោយសារឥឡូវនេះក៏ដៅនៃឥទ្ធិពលរបស់របាំងគឺឡាក់ស្ទើរតែមិនអាចកម្រើកអវយវៈណាមួយរបស់គាត់បានទេដោយសារតែសម្ពាធប៉ុន្តែបើសិនបើគាត់មិនបានធ្វើអ្វីមួយឆាប់ៗនេះទេនោះ Vampire High Lord នឹងយក Gerberga ពីគាត់
ก็ปราสเกลมาริโอเนตរបស់គាត់ដើម្បីផ្លាស់ទីរាងកាយរបស់គាត់ដោយបង្ខំដើម្បីឲ្យគាត់អាចគេចផុតពី Vampire Highlord ហើយគោលដៅរបស់គាត់គឺបំផ្លាញគ្រីស្តាល់នៃថាមពលងឹតដែលកំពុងបង្កើតរបាំងនោះប៉ុន្តែ Vampire Highlord ច្បាស់ជាមិនឈរស្ងៀមហើយទុកឲ្យ Lux ធ្វើបែបនោះទេដូច្នេះ Lux នឹងត្រូវការរំខានសៀយល់ពីកិច្ចការហើយប្រើកម្លាំងចុងក្រោយរបស់នាងដើម្បីបង្ខំខ្លួនឯងឲ្យក្រោកឈរឡើងហើយវាយប្រហារទៅលើ Vampire Highlord នាងបានត្រឹមតែឈុតថ្ពាល់របស់ Vampire Highlord ប៉ុណ្ណោះប៉ុន្តែវាគ្រប់គ្រាន់ដើម្បីធ្វើឲ្យ Vampire Highlord ខឹងយ៉ាងខ្លាំងរហូតដល់គាត់ងាកទៅរកសៀហើយបាញ់វេទមន្តចំទ្រូងរបស់នាងជាធម្មតាការវាយប្រហារបែបនេះអាចសម្លាប់នាងបានប៉ុន្តែដោយសារតែមានវេទមន្តការពារមួយចំនួនដែល Lux បានដាក់លើនាងអាចរួចជីវិតបានហើយ Lux បានប្រើឱកាសនោះដើម្បីវាយប្រហារគ្រីស្តាល់ម៉ាណាងងឹតប៉ុន្តែមុនពេលអាចកាប់ទៅដល់គ្រីស្តាល់នោះបាន Vampire Highlord បានចាប់ដាវរបស់ Lux ហើយបញ្ឈប់គាត់នៅពាក់កណ្ដាលទីក្រោមអត្តពលនៃរបាំងនោះ Lux មិនខ្លាំងគ្រប់គ្រាន់ដើម្បីយកឈ្នះ Vampire Highlord ក្នុងការប្រកួតប្រជែងកម្លាំងនោះទេដូច្នេះ Vampire Highlord ក៏ប្រាប់ Lux ឲ្យចោះចាញ់ហើយបកគល Gerberga ឲ្យគាត់ទោះជាណាក៏ដោយភ្លាមៗនោះ Lux បានសម្គាល់ឃើញថាដាវរបស់គាត់ពិតជាចាប់ផ្ដើមមុតចូលទៅក្នុងដៃរបស់ Vampire Highlord នៅពេលដែល Vampire Highlord ងាកទៅរក Crystal Mana ងងឹតក៏មានការភ្ញាក់ផ្អើលនៅពេលដឹងថាមានរបាំងបរិសុទ្ធមួយនៅជុំវិញវាក៏មិនយល់ថាតើ Lux អាចធ្វើបែបនេះបានដោយរបៀបណាទេប៉ុន្តែគាត់មានមិត្តចាស់ម្នាក់នៅក្នុងព្រះវិហារដូច្នេះការហៅជំនួយមិនមែនជារឿងធំដុំទេដោយសារអត្តពលនៃរបាំងងងឹតត្រូវបានបដិសេធទីបំផុត Lux ក៏អាចត្រឡប់ទៅរកកម្លាំងពេញលេញរបស់គាត់វិញហើយបន្តកាប់ Vampire Highlord ជា2នៅនឹងកន្លែង Vampire Highlord ព្យាយាមរត់គេចខ្លួនដោយប្រើកាយម្ដងទៀតប៉ុន្តែ Gerberga បានបញ្ឈប់រឿងនោះមិនឲ្យកើតឡើងដូច្នេះនៅទីបំផុត Vampire Highlord ក៏ប្រែទៅជាធូលីដីដោយសារឥឡូវនេះសមរភូមិបានចប់ហើយ Lux សួរសៀថាតើនាងមានកើតអីឬអត់ហើយនាងប្រាប់គាត់ថាដោយសារមានវេទមន្តការពាររបស់គាត់នាងគ្រាន់តែរងរបួសតិចតួចប៉ុណ្ណោះដល់ពេលដែលពួកគេត្រូវចាកចេញហើយប៉ុន្តែដំបូង Lux ចង់មើលទ្រង់ដែលគាត់បានឃើញមុននេះជាមុនសិនហើយគាត់បានដឹងថាមានឆ្កែមួយក្បាលនៅទីនោះសៀស្គាល់វាជាសត្វពិសិដ្ឋដែលមកពីដូនតាដូចគ្នានឹងប្រជាជនរបស់នាងហើយនាងសន្មតថា Vampire ប្រហែលជាបានចាប់ខ្លួនវាដើម្បីធ្វើការពិសោធន៍លើវាក្នុងបំណងដើម្បីស្វែងយល់ពីអ្វីដែលធ្វើឲ្យមានភាពស៊ាំរបស់ Biskin ចំពោះវេទមន្តសណ្ដំរបស់ Vampire បើសិនបើចចកនោះជាសត្វពិសិដ្ឋមែន Lux គិតថាពួកគេប្រហែលជាគួរតែដោះលែងវាដូច្នេះគាត់ក៏បាក់ទ្រង់ហើយប្រាប់ចចកថាវាមានសេរីភាពក្នុងការចាកចេញប៉ុន្តែបន្ទាប់មកគាត់សង្កេតឃើញថាចចកពិតជាកំពុងដេកលក់សៀរំលឹកគាត់ថាគាត់បានប្រើវេទមន្តដេកលក់ដើម្បីធ្វើឲ្យ Vampire ខ្សោយទាំងអស់នៅក្នុងរូងភ្នំដេកលក់មុនពេលគាត់ចូលមកដូច្នេះវាប្រហែលជាបានធ្វើឲ្យចចកដេកលក់ផងដែរដោយសារតែបែបនេះ Lux ប្រើវេទមន្តមួយលើចចកដើម្បីដាស់វាឲ្យភ្ញាក់ប៉ុន្តែពេលដែលចចកដឹងខ្លួនឡើងវិញវាក៏វាយប្រហារ Lux ភ្លាមព្រោះវាមិនដឹងថាមានរឿងអ្វីកើតឡើងទេLux ប្រើវេទមន្តដើម្បីការពារខ្លួនហើយគាត់ប្រាប់សៀឲ្យធ្វើឲ្យចចកស្ងប់មុនពេលវាខំគាត់ដូច្នេះសៀក៏បញ្យល់ចចកថា Vampire ទាំងអស់បានបាត់អស់ហើយដូច្នេះវាមិនមានអ្វីត្រូវខ្លាចទេហើយនាងក៏បញ្យល់ថា Lux ជាអ្នកដែលបានជួយសង្គ្រោះវាបន្ទាប់ពីឮរឿងនេះចចកក៏ស្ងប់វិញហើយវាមានអារម្មណ៍មិនល្អទេដែលបានវាយប្រហារ Lux ដោយមិនដឹងអីប៉ុន្តែ Lux ប្រាប់វាថាគាត់មិនប្រកាន់ទេព្រោះគាត់មិនមានគ្រោះថ្នាក់អ្វីឡើយដោយសារឥឡូវនេះចចកមានសុវត្ថិភាពហើយ Lux ប្រាប់វាថាវាមានសេរីភាពក្នុងការទៅគ្រប់ទីកន្លែងដែលវាចង់ទៅនិងធ្វើអ្វីដែលវាចង់ធ្វើហើយចំពោះគាត់បេសកកម្មរបស់គាត់នៅទីនេះត្រូវបានបញ្ចប់ហើយដូច្នេះគាត់ក៏ត្រឡប់ទៅខាងក្រៅវិញដើម្បីជួបជាមួយ Goran និង Eric ដែលទើបតែបញ្ចប់ការប្រយុទ្ធជាមួយ Vampire នៅទីនេះដែរបន្ទាប់មកពួកគេបានចេញទៅខាងក្រៅជាមួយគ្នាជាកន្លែងនៃពួក Biskin មកពីកុលសម្ព័ន្ធរបស់សៀកំពុងរងចាំហើយពួក Biskin ទាំងអស់ស្រែកហូឲ្យ Lux និងអ្នកផ្សេងទៀតព្រោះដោយមានក្រុមរបស់ពួកគេទើបអាចកម្ចាត់ Vampire Highlord បានដែលជាស្នាដៃមួយដែលធ្វើឲ្យមនុស្សគ្រប់គ្នារំភើបEric ប្រាប់ Lux ថាគាត់ជាតួឯកនៅថ្ងៃនេះដូច្នេះគាត់គួរតែនិយាយអ្វីមួយទៅកាន់គ្រប់គ្នាប៉ុន្តែ Lux ពិតជាមិនចង់តាក់ទាញចំណាប់អារម្មណ៍ច្រើនមកលើខ្លួនឯងទេដូច្នេះគាត់បានសុំឲ្យ Eric និយាយជំនួសគាត់ព្រោះ Eric គឺជាស្ដេចបន្ទាប់មក Eric បាននិយាយទៅកាន់គ្រប់គ្នានិងអបអរសាទរពួកគេទាំងអស់គ្នាចំពោះជ័យជំនះថ្ងៃនេះពីព្រោះគ្មានអ្វីដែលអាចធ្វើទៅបានដោយគ្មានជំនួយពីពួកគេម្នាក់ៗនោះទេដូច្នេះពួកគេគួរតែមានមោទនភាពចំពោះខ្លួនឯងហើយពួកគេទាំងអស់គ្នាបានស្រែកហូកញ្ជ្រៀវយ៉ាងសប្បាយរីករាយដើម្បីអបអរសាទរបន្ទាប់ពីនោះក្រុមរបស់ពួកគេចាប់ផ្ដើមធ្វើដំណើរត្រឡប់ទៅផ្ទះវិញប៉ុន្តែ Goran សង្កេតឃើញថាពួកគេមាននរណាម្នាក់នៅពីក្រោយពួកគេហើយគ្មាននរណាម្នាក់ក្រៅពីចចកដែល Lux បានជួយសង្គ្រោះនោះទេដូច្នេះ Lux បានទៅរកវាហើយសួរថាតើវាកំពុងធ្វើអ្វីនៅទីនេះព្រោះវាមានសេរីភាពក្នុងការធ្វើអ្វីក៏បានឥឡូវនេះទោះជាណាក៏ដោយវាហាក់ដូចជាចចកចង់នៅក្បែរ Lux មិនសូវប្រកាសអំពីការទុកចចកជាសត្វចិញ្ចឹមនោះទេប៉ុន្តែ Goran និង Eric គិតថាវាជាគំនិតល្អព្រោះចចកប្រហែលជាគ្មានគ្រួសារនៅសល់ដើម្បីត្រឡប់ទៅរកវិញទេហើយ Lux អាចយកចចកធ្វើដំណើរជាមួយនឹងគាត់បានដោយសារពួកគេនិយាយបែបនេះ Lux សម្រេចចិត្តសាកល្បងហើយសួរចចកថាតើវាប្រកាសឬអត់ថាវាចង់ទៅជាមួយគាត់ចចកព្រុសដោយក្តីរីករាយដែល Lux ចាត់ទុកថាវាជាការយល់ព្រមដូច្នេះគាត់និយាយថាចាប់ពីពេលនេះតទៅចចកអាចចាត់ទុកខ្លួនឯងជាសមាជិកគ្រួសាររបស់គាត់បាននៅទីបំផុតក្រុមរបស់ពួកគេបានត្រឡប់ទៅដល់វាំងវិញហើយកូនស្រីទាំងពីររបស់ Eric រីករាយពេលឃើញថាពួកគេបានត្រឡប់មកវិញដោយសុវត្ថិភាព
Eric អរគុណ Sally និង Lucera ចំពោះការការពារកូនស្រីរបស់គាត់នៅពេលដែលគាត់មិននៅហើយពួកគេទាំងពីរនាក់ប្រាប់គាត់ថាវាមិនមែនជារឿងធំដុំទេប៉ុន្តែលាក់សម្គាល់ឃើញគំនរថ្មម៉ាណារបស់ Vampire នៅលើដីហើយវាហាក់ដូចជា Sally បានប្រយុទ្ធជាមួយ Vampire មួយចំនួន Sally ប្រាប់គាត់ថាវាមិនគួរឲ្យចាប់អារម្មណ៍ប្រហែលទេព្រោះមាន Vampire តែ15នាក់ប៉ុណ្ណោះហើយភាគច្រើននៃពួកវាជា Vampire ខ្សោយប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅតែមាន Vampire ខ្លាំងគួរសម2នាក់លាយឡំជាមួយនឹងក្រុមនេះដូច្នេះវាពិតជាគួរឲ្យចាប់អារម្មណ៍ណាស់ដែល Sally អាចកម្ចាត់ពួកវាទាំងអស់តែម្នាក់ឯងទោះជាយ៉ាងណាក៏ដោយការពិតដែលថាសំបីតែ Vampire ក៏អាចឆ្លងកាត់របាំងទេវភាពរបស់រាជធានីបានដែរមានន័យថាវាច្បាស់ជាមានចំណុចខ្វះខាតធ្ងន់ធ្ងរនៅក្នុងនោះដូច្នេះពួកគេនឹងត្រូវវាតម្លៃឡើងវិញនៅវិធានការសន្តិសុខរបស់រាជធានីEric ជឿថារឿងនេះអាចមានជាប់តាក់ទងនឹង Dark Lord ដែល Vampire បានលើកឡើងដូច្នេះគាត់នឹងស៊ើបអង្កេតរឿងនេះយ៉ាងម៉ត់ចត់ប៉ុន្តែក្នុងពេលនេះ Luck បានណែនាំថាពួកគេអាចបន្ថែមពួក Biskin ទៅក្នុងក្រុមអ្នកយាមនិងបុគ្គលិករបស់វាំងព្រោះការមានមនុស្សដែលមិនអាចត្រូវបានសណ្ដំឬក៏ប្រែក្លាយទៅជា Vampire នឹងការពារការជៀសចូលដែលអាចកើតមានម្ដងទៀតដូចអ្វីដែលបានកើតឡើងកាលពីលើកមុនEric គិតថាវាជាគំនិតល្អដូច្នេះគាត់និយាយថាគាត់នឹងចាប់ផ្ដើមរៀបចំកិច្ចសន្យាការងារភ្លាមៗហើយស៊ីរំភើបពេលបានឮដូច្នេះព្រោះនាងដឹងថាវាជាកិត្តិយសសម្រាប់ Biskin ដែលត្រូវបានជួលដោយស្ដេចផ្ទាល់ Eric ក៏បានលើកឡើងផងដែរថាគាត់ប្រកាសជានឹងផ្ដល់រង្វាន់ដ៏សមរម្យដល់ពួក Biskin សម្រាប់ភាពក្លាហានរបស់ពួកគេនៅថ្ងៃនេះប៉ុន្តែពេលនិយាយអំពីរង្វាន់ Luck គឺជាអ្នកដែលស័ក្តិសមសម្រាប់រង្វាន់បំផុតព្រោះគាត់ជាអ្នកដែលបានសម្លាប់ Vampire High Lord ដូច្នេះគាត់សូមឲ្យ Luck និយាយអ្វីដែលគាត់ចង់បានហើយអ្វីៗនឹងរួចរាល់ឡើងមិនអាចគិតឃើញអ្វីដែលគាត់ចង់បានជាពិសេសនៅពេលនេះទេប៉ុន្តែដោយសារតែគាត់មានមិត្តថ្មីឥឡូវនេះគាត់គិតថាវាដល់ពេលដែលគាត់ត្រូវរកផ្ទះផ្ទាល់ខ្លួនហើយព្រោះគាត់មិនអាចស្នាក់នៅវិមានរបស់កូរ៉ាន់ជារៀងរហូតបានទេ Eric សន្យាថានឹងរៀបចំផ្ទះសមរម្យសម្រាប់ Luck ឲ្យបានឆាប់តាមដែលអាចធ្វើទៅបានទន្ទឹមនឹងនេះនៅក្នុងទីក្រុងមានក្មេងស្រីតូចម្នាក់កំពុងសម្លឹងមើលតូបលក់សាច់អាំងតាមចិញ្ចើមផ្លូវព្រោះនាងឃ្លានខ្លាំងប៉ុន្តែនាងក៏គ្មានលុយដែរដូច្នេះនាងមិនអាចទិញវាបានទេនាងព្យាយាមញ៉ាំផ្លែឈើចៃដន្យមួយចំនួនដែលនាងបានឃើញនៅលើដើមឈើប៉ុន្តែវាមិនអាចញ៉ាំបានទេដូច្នេះនាងក៏ត្រូវបង្ខំចិត្តឃ្លានហើយកាន់តែក្រោយទៅទៀតនោះនាងកំពុងតែរត់គេចពីបរិសុទ្ធ2នាក់ដែលកំពុងព្យាយាមចាប់ខ្លួននាងក្រោយមកផ្ទះថ្មីរបស់ Luck ត្រូវបានរៀបចំរួចរាល់ដូច្នេះកូរ៉ាន់ក៏នាំគាត់ចូលទៅរស់នៅភ្លាមៗ Luck មានការភ្ញាក់ផ្អើលបន្តិចព្រោះគាត់មិននឹកស្មានថាផ្ទះនឹងធំបែបនេះទេប៉ុន្តែកូរ៉ាន់គិតថាវាពិតជាតូចណាស់ដោយពិចារណាលើការពិតដែលថា Luck គឺជា Great Senផ្ទះនេះមើលទៅស្អាតណាស់ប៉ុន្តែ Luck គិតថាវាពិបាកសម្អាតណាស់ប៉ុន្តែ Lucera ប្រាប់ Luck ថា Luck អាចទុកការងារសម្អាតទាំងអស់ឲ្យគាត់បានហើយទាំង Sia និង Sally ក៏ផ្ដល់ជំនួយផងដែរបន្តមកមនុស្សគ្រប់គ្នាចាប់ផ្ដើមជ្រើសរើសបន្ទប់របស់ពួកគេប៉ុន្តែ Luck មានការភ្ញាក់ផ្អើលបន្តិចនៅពេលដែល Sally ជ្រើសរើសបន្ទប់មួយដែរព្រោះគាត់យល់ថា Sia និង Lucera រស់នៅជាមួយគាត់ព្រោះពួកគេមិនមានផ្ទះផ្ទាល់ខ្លួននៅក្នុងទីក្រុងទេប៉ុន្តែគាត់មិនគិតថា Sally នឹងចង់រស់នៅទីនេះឡើយនៅមានការងារជាច្រើនដែលត្រូវធ្វើនៅលើផ្ទះនេះប៉ុន្តែមនុស្សគ្រប់គ្នាបានចូលគេងសម្រាប់យប់នោះសិនទោះជាយ៉ាងណាក៏ដោយពី1ម៉ោងក្រោយមក Lucera បានដើរមកបន្ទប់របស់ Luck ដើម្បីដាស់គាត់ព្រោះគាត់គិតថាមានអ្វីមួយចម្លែកអំពីផ្ទះនេះ Luck សួរគាត់ថាតើមានអ្វីកើតឡើងមែនទេដូច្នេះ Lucera បញ្យល់ថាគាត់បានឮសំឡេងគួរឲ្យសង្ស័យមួយចំនួនចេញពីបន្ទប់ក្រោមដីប៉ុន្តែគាត់ដឹងច្បាស់ថាមិនគួរត្រួតពិនិត្យបន្ទប់ក្រោមដីតែម្នាក់ឯងក្នុងស្ថានភាពបែបនេះទេដែលជាមូលហេតុដែលគាត់មកហៅ Luck បន្ទាប់មកពួកគេទាំងពីរនាក់បានចុះទៅបន្ទប់ក្រោមដីជាមួយគ្នាហើយប្រកាសណាស់ខណៈដែលពួកគេដើរទៅជិតទ្វារពួកគេឮសំឡេងយំដ៏គួរឲ្យខ្លាចចេញពីខាងក្នុងដែលធ្វើឲ្យ Lucera ភ័យខ្លាចជាងពេលមុនទៅទៀត